plus, j'ai arrêté l'assurance pratiquement. បាទជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាយូសុហ្វឆាលីប៊ុនសុងលៀងហួតនិងប្រិយមិត្តដំបូងគេបំផុតគឺខុតម៉ាឡៃឡាំឡាំកាឡាមីបាសែមស្រស់នៃហាន់ឈុំសុជាតិចៅរាណយខ្មែរខ្ញុំសូមប្រិយមិត្តបាទអោកអមរីអ្នកស្រែបាទអោកអមរីអ្នកស្រែចំហើយបាទអ្នកស្រែចំហើយនៅទីនេះគឺទិដ្ឋភាពស្រុកស្រែជាគ្នាបាទប្រិយមិត្តមើលទៅខាងមុខបន្តិចទៅគឺជាទេសភាពស្រុកស្រែតែម្ដងបាទនេះបាទណែបាទបាទតារាថាច់បាទប្រិយមិត្តយើងត្រឡប់មកវិញយុទ្ធធរឯណាយុទ្ធធរគីមហុងថនជំរាបសួរថ្ងៃនេះដូចជាខុសពីថ្ងៃរាល់លើកគុនធីគ្រីស្ទីននិងចៅចិត្តណែព្រះអាទិត្យរះភ្លឺចិញ្ចាចិញ្ចៃនៅខាងក្រៅខ្នងខ្ញុំតែម្ដងបាទអញ្ចឹងប្រិយមិត្តថ្ងៃនេះមិនភ័យរឿងរត់ចោលកន្លែងទេបាទមេឃភ្លៀងមិនភ័យរឿងមេឃភ្លៀងរត់ចោលកន្លែងទេបាទលីម៉ាច់និងម៉ាក់សុពាន់ណៃសបងរីបាទយឿងសុបញ្ញាប្រិយមិត្តមានអ្នកទស្សនាចាប់ពី800អ្នកឡើងទៅប្រិយមិត្តខមមិននៅលើនេះបងធំចារ្យាសេងអមខ្ញុំសូមលើកយកនៅរបៀបវរៈជជែកថ្ងៃនេះដូចតទៅអមរបៀបវរៈទី1គឺការណែនាំប្រធានបទនិងការជជែកកំសាន្តជាមួយប្រិយមិត្តចរិយាបុណ្យសុខហានហូរ៉ាស៊ីនទី2គឺការបកស្រាយប្រធានបទនិងផ្សេងជជែកពិភាក្សាទៅលើប្រធានបទទី3គឺបញ្ហាផ្សេងផ្សេងនិងសំណួរចម្លើយសេរីសីហាបាទអញ្ចឹងទី1គឺប្រធានបទថ្ងៃនេះខ្ញុំមានសំណួរលបងប្រាជ្ញាមួយអាចចាត់ទុកថាជារឿងចម្លែកប៉ុន្តែវាជាការពិតបាទ beautiful ជារឿងចម្លែក
ប៉ុន្តែវាជាការពិតប្រធានតបទី1ខ្ញុំសួរថាតើលេខអីដែលធំជាងគេបំផុតណាណែហើយនៅក្នុងនោះខ្ញុំបានដាក់ចំណងជើងថាប20ដឹកនាំដោយមេប20នឹងបំផិត20មែនទេប្រកួតដែលវាយសង្គ្រោះជាតិណាប20ដឹកនាំដោយមេប20នឹងបំផិត20វាយសង្គ្រោះជាតិណាប្រិយមិត្តអត្តន័យនេះចាប់ឲ្យច្បាស់ប្រធានបទទី1ប្រធានបទទី2គឺខ្ញុំនឹងនិយាយអំពីអវ័យដែលយើងអាចធ្វើបាននិងអវ័យដែលយើងមិនអាចធ្វើបានតើអវ័យខ្លះដែលយើងអាចធ្វើបានបាទឆាវូម៉ាប់ស៊ីននិងអវ័យខ្លះដែលយើងមិនអាចធ្វើបានបាទសុទ្ធតែជាចំណុចមួយដែលប្រិយមិត្តត្រូវ share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតបាទបាទប៉ែនវុឌ្ឍនាប៉ែនវុឌ្ឍាត្រេសុភីរតនៈNLP សួស្តីបាទលេខដែលធំជាងគេគឺលេខ0បាទលេខ20លេខ20ធំជាងគេខ្ញុំនៅបារាំងខាងត្បូងខាងណាបារាំងខាងត្បូងវាសនាបារាំងខាងត្បូងវីនីសាហៀងបាទវីនីសាហៀងប៊ុនជូលោកគ្រូតើប្រិយមិត្តមានអ្នកទស្សនាប្រមាណមានអ្នកទស្សនាចាប់ពី800អ្នកឡើងទៅប្រិយមិត្តខមមិននៅលើនេះបាទប៊ុនជូនិងដាលីនសុក600អ្នកបាទដេកផ្ទះឈ្នះឯងល្អបាទសេរីសីហាប៉ាសុភាសុខសบายធម្មតាសន្តរាចុងម៉ាហ្វាទូចហើយនឹងបន្តទៀតបាទរៀងចាំងថ្ងៃបន្តិចបាទសុវណ្ណសឿនសួស្តីភីតឺណារីជំរាបសួរប្រិយមិត្តមុននឹងឈានចូលទៅដល់គេហៅថាអាចជំនួសអវៈសម្ប្រធានបទសំខាន់នេះខ្ញុំលើកយកនៅព្រឹត្តិការណ៍សង្គមមួយបាទព្រឹត្តិការណ៍សង្គមមួយដែលមនុស្សឥឡូវនេះផ្អើលដែរនោះបាទបងគៀងហ៊ូទីបងគៀងហ៊ូបាត់ទៅឯណាចេះបាទណែទំឃើញថ្ងៃនេះព្រឹត្តិការណ៍មួយដែលគេនិយាយអំពីច្បាប់សញ្ជាតិណាច្បាប់សញ្ជាតិហើយមានខ្ញុំបានមើលកងហាននឹងបងហុកឈៀងអានខ្ញុំបានមើលរបៀបវរៈនៅវិទ្យុអាស៊ីសេរីដែលទពួរវិទ្យុអាស៊ីសេរីនេះនិយាយថាច្បាប់សញ្ជាតិនេះគឺអនុញ្ញាតអាចនឹងអនុញ្ញាតឲ្យជនអន្តោប្រវេសន៍ខុសច្បាប់ជួនរាប់សែនអ្នករស់នៅស្របច្បាប់បានคลายទៅជាសញ្ជាតិខ្មែរដល់ស្របច្បាប់បាននៅក្នុងប្រទេសកម្ពុជាហើយខ្ញុំបានឃើញប្រិយមិត្តជាច្រើនមានការជ្រួចយោបល់មានការជ្រួចយោបល់ទៅលើច្បាប់ថ្មីនេះអញ្ចឹងហើយក៏មានប្រិយមិត្តជាច្រើនបានសំណូមពរឲ្យខ្ញុំលើកយកនៅប្រធានបទនេះមកជជែកពិភាក្សាអំពីច្បាប់សញ្ជាតិដែលនឹងអនុញ្ញាតឲ្យជនជាតិយួនឬក៏យើងនិយាយថាមិនមែនតែយួននេះជនជាតិបរទេសដែលរស់នៅខុសច្បាប់នៅក្នុងប្រទេសកម្ពុជារាប់សិបឆ្នាំមកហើយនោះស្របច្បាប់បានខ្ញុំមិនលើកយកលំអិតមកជពិចជែកពិភាក្សានៅប្រធានបទនេះជាពិសេសទេពីព្រោះជាអ្វីដែលយើងមិនអាចធ្វើបានណែសៀងហួរជាអ្វីដែលយើងមិនអាចធ្វើបានដូចតែអញ្ចឹងបានជាបន្តិចទៀតនេះខ្ញុំនឹងឈានចូលដល់ប្រធានបទយើងតែម្ដងរបៀបវរៈទី2អ្វីដែលយើងអាចធ្វើបាននិងអ្វីដែលយើងមិនអាចធ្វើបានយើងទី1វាជាអ្វីដែលយើងមិនអាចធ្វើបានទី2វាមិនមែនជាគោលដៅរបស់យើងណាបើយើងបានស្រែកដូចចាបដែលយំពីក្រោយខ្នងខ្ញុំនេះមិនអាចធ្វើឲ្យព្រះអាទិត្យឈប់រះបានទេ
ដូចជាមន់រងាវមិនអាចធ្វើព្រះអាទិត្យលិចឬក៏ព្រះអាទិត្យរះបានទេដូចជាយើងយំស្រែកមិនអាចធ្វើអ្វីបានទេអានឹងទី1បាទយើងមិនអាចធ្វើអ្វីបានទី2បាទណាដើម្បីធ្វើអានោះបានគឺយើងត្រូវដេកផ្ទះទាំងអស់គ្នាឲ្យមានការផ្លាស់ប្ដូរជីមុនសិនហើយយកច្បាប់ទាំងអស់នោះមកដាក់នៅក្នុងកណ្ដាប់ដៃយើងបើច្បាប់ទាំងអស់នោះមិនយកមកដាក់នៅក្នុងកណ្ដាប់ដៃយើងហើយយើងមិនកាន់ដំណាយទេមានន័យថាយើងបានតែល្អបានតែរអ៊ូរទាំតែប៉ុណ្ណោះហាសាគូនឹងចាំងពៅបាទឥឡូវយើងចាប់ផ្ដើមតែម្ដងណាហើយមានប្រិយមិត្តមួយរូបទៀតបាទគាត់បានផ្ញើប្រធានបទមកខ្ញុំឲ្យនិយាយអំពីថាណែក្រុមហ៊ុនចិននិយាយអំពីក្រុមហ៊ុនចិនបានដាក់ថ្នាំគីមីនៅក្នុងទឹកបំពុលប្រជាជនដើម្បីបណ្ដេញប្រជាជនយកដីដោយសារតែតំបន់ប្រជាជនរស់នៅនោះគឺជាកន្លែងដែលមានរ៉ែមាសហើយมันអាចចាក់ចេញបានក្រុមហ៊ុនចិនក៏ចាប់ផ្ដើមដាក់ថ្នាំបំពុលទឹកណែខ្ញុំក៏មិនលើកយកមកជជែកពិភាក្សាដែរប្រធានបទនេះបងគៀងហ៊ូបាទហេតុអីបានជាខ្ញុំមិនលើកយកប្រធានបទនេះមកពិភាក្សាដែរព្រោះអត់ផុសតាងបើសិនជាចង់ឲ្យខ្ញុំជជែកប្រិយមិត្តបាទណូណែមបាទណូណែមនៅទីនេះវីដេអូយើងមិនយូរមិនឆាប់ទេនឹងសុខសាយជាក់ជាមិនខានបាទអឹមជាអ្នកពង្រីកយុទ្ធនាការដេកផ្ទះបាទណូណែមនឹងគឺជានៅក្នុងបណ្ដាញ Facebook គាត់ជាអ្នកពង្រីកយុទ្ធនាការដេកផ្ទះបាទអញ្ចឹងអឹមប្រិយមិត្តបើសិនជាប្រិយមិត្តចង់និយាយថាយួនណែយួនធ្វើយ៉ាងម៉េចឧទាហរណ៍ទេណាចិនគេធ្វើយ៉ាងម៉េចសូមប្រិយមិត្តបង្ហាញផុសតាងណែកុំយើងមិនអាចទៅនិយាយអីតាមអារម្មណ៍បានទេបាទហើយផុសតាងមិនមែនឮគេថាទេបាទផុសតាងនឹងប្រភពយើងអាចបង្ហាញផុសតាងឬក៏បង្ហាញប្រភពប្រភពមិនមែនឮគេថាទេណាអាឮគេថានឹងមិនមែនប្រភពទេបាទអាឮគេថានឹងគណៈកពីណាក៏ចេះថាដែរព្រោះបើអាឮគេថាយើងក៏និយាយជាទស្សនៈព្រោះកណាយើងនិយាយថានិយាយថាចិនតដាក់នេះចិនតដាក់នោះវាអត់មានប្រភពច្បាស់លាស់ប្រភពឧទាហរណ៍ថាដូចជាកោះសន្តិភាពដូចជា fresh new អញ្ចឹងទៅ fresh new យើងយកជាប្រភពបានទោះខុសឬត្រូវ fresh new ទទួលខុសត្រូវទៅដូចជា Aziz Serai បាទឬក៏ដូចជារបាយការណ៍របស់រដ្ឋាភិបាលអីអាហ្នឹងគឺសិតតែយើងអាចយកធ្វើជាប្រភពបានណាក៏យើងអង្គុយនឹកឃើញថាអាហ្នឹងយកជាការបានទេខ្ញុំមិននិយាយទេហើយសូមបញ្ជាក់ថាខ្ញុំនឹងនិយាយបានលកឹកណាមានផុសតាំងបញ្ជាក់ច្បាស់លាស់ណាថាមានអ្វីមួយកើតឡើងពីព្រោះបើកាលណាយើងអត់ផុសតាំងយើងនិយាយចិត្តនិយាយអត់កើតទេអាហ្នឹងរឿងអត់ខ្លឹមសារហើយណាមួយទៀតគឺវារវើរវាយបាទរវើរវាយអត់ខ្លឹមសារអត់ន័យទោះបីជាយើងដឹងក៏ដោយប៉ុន្តែបើយើងអត់មានអំណះអំណាងអត់មានប្រភពច្បាស់លាស់អានឹងយើងនិយាយទៅសាបលៀបអត់មានតម្លៃបាទអញ្ចឹងប្រិយមិត្តបាទទេពសារវុធអេថ្ងៃនេះមានប្រិយមិត្តបាត់ទៅណាហើយរងស្មាតហើយនឹងទេពសារវុធបានមានអ្នកមើលតែមួយចុចបាទឬក៏មកណែមានអ្នកឡាយច្រើនណាស់ថ្ងៃនេះតែម្ដងនេះយើងចាប់ផ្ដើមប្រធានបទតែម្ដងទៅបាទនេះតោះអឹមលេខអវ័យដែលធំជាងគេមកខ្ញុំសួរប្រិយមិត្តសិនខ្ញុំអានចម្លើយ10នាក់ណាកូនច្បងតែមួយទេមួយចុចតិចហ៎បាទអឹមជាបន្តទៀតបាទនៅណែនៅទីនេះបាទហើយនឹងប្រិយមិត្តជើងបន្តបន្តទៀតឆាឡខោនជីវិតណាវឿនផាន់លេខអ្វីដែលធំជាងគេឆ្លើយកុំមកទៅណាឆ្លើយលេខអ្វីដែលធំជាងគេសិន Wood Sniper រៀបរដ្ឋវិបាលសពថ្ងៃនេះចិននឹងជួនវាស្ដាមអានឹងយើងឲ្យមានដំណះអំណាងបាទ 1.1 ចំងល់បាទមានចំងល់មានចំងល់នរាហៀងលេខអ្វីដែលធំជាងគេឆាឡខោនជីវិត
លេខ20បាទអូអង់ជែលក៏ថាលេខ20ច័ន្ទរឿនលេខ20លេខ7ចាស់លេខ7ថ្មីលេខ7ចាស់បាទលេខ20លេខ20សន្ទូចរិយាបុណ្យដេកមិនទាន់ក្រោកបានអីឆឹងចង់ដូរសង្គមដេកផ្ទះដូរកើតដេកតែមួយថ្ងៃទេបាទដេកផ្ទះវាផ្ទុយដើរផ្លូវមានតែខ្លះគេចង់ដូរសង្គមដោយសារតែចេញដើរផ្លូវអ្នកខ្លះចង់ដូរសង្គមដោយដេកផ្ទះបាទគេដេកតែមួយថ្ងៃមិនដេករាល់ថ្ងៃទេបាទឲ្យចាំឲ្យច្បាស់ណាបាទគេដេកតែមួយថ្ងៃនឹងទេ the top number is one below ពុចពិនបាទលីស្រុនលឹមស្រុនថ្ងៃចូលក្រុងសិននីតិវីលេខ8 no name ព័ត៌មានក្នុងសុកមិនសូវជួគឺជឿទុកចិត្តណាមកលេខអីធំជាងគេមកលឿនលេខ1ណាលេខ20ពិសីហ៎លើទៀតលេខ1ធំជាងគេណាសំណាងលេខមកបន្តទៀតលេខធំជាងគេណាលេខធំជាងគេមកទៀតដាសុធីលេខចុងគេចរិយាបុណ្យលេខ20សុកសៀកមេងហ៎បាទសៀកមេងលេខ20លេខ20 stay home គ្រប់ត្រួតបងលីវ៉ាន់ដូលេខ0ដេកផ្ទះតោះប្រិយមិត្តបាទអេកូមីលេខ0អឺមគូវាំងលេខ1សុកដានីលេខ1ហុកជើងអានលេខ1សុគន្ធាប្រាក់លេខ1រសជាតិជីវិតលេខ1អលេខ0បាទលេខ7ធំជាងគេលេខ4ធូចជាងគេលេខ1ដេកផ្ទះមួយថ្ងៃ I hate internet អឺកុំអល់ stop internet អឺមលេខ20បាទតោះប្រិយមិត្តខ្ញុំចង់នឹងចម្លើយចាំនឹងចម្លើយណាប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តព្រោះនេះចំណេះដឹងទូទៅបាទចំណេះដឹងទូទៅអាចជាការល្អដែរណាបុនគាប្រជាធិបតេយ្យលេខ0ធំជាងគេសាវឿន K ស្រីនីតលេខ20វិចិត្រគិរីវងខ្មែរខ្លះមានមោទនភាពវប្បធម៌ជាតិសាសបាទពុនឡាន់គឺអប្សរារាជគួរលីពេញតែបាទបុនលៀងអូប៉ូសណូស៊ីនតោះប្រិយមិត្តដារ៉ាដាសាដារ៉ាលេខដែលធំជាងគេសៀកមេងនិយាយយកចុងពោចគេចុងពោចក៏តូចដែរណាលេខ1មិនមែនជាលេខដែលធំជាងគេទេលេខ1លៀនក៏មិនមែនជាលេខដែលធំជាងគេដែរលេខផុតចុងគេបូកអណន្តគេហៅដកវាមានបូកអណន្តដកអណន្តណាក៏មិនធំជាងគេដែរបាទអ្នកដែលឆ្លើយថាដូចវណ្ណួនដូចផនណាវីលេខដែលធំជាងគេបង្អស់គឺលេខ0សូលីហេងសូណាលេខដែលធំជាងគេបង្អស់គឺលេខ0ហេតុអីហាប្រិយមិត្ត the biggest number គឺលេខ0អត់មានលេខណាធំជាងលេខ0ទេ0មានន័យថាម៉េច0មានថាអត់មានលេខ21ទេបាទចុងលីមលេខ0មានន័យថាអត់យើងឧទាហរណ៍ថា0មានន័យថាអត់អាដក0ហ្នឹងគឺគេអវិជ្ជមានសំដៅលើអវិជ្ជមានថយមកវិញមែនទេប៉ុន្តែចំណុចត្រឹម0ហ្នឹងគឺអត់ហ្មង
មកកណៃសូនគេនៅក្នុងគណិតវិជាវាមានវាមានត្រង់ថាគេកណនីទៅដកវាមានសូនដក1ដក2ដក3ទៅប៉ុន្តែបើកណៃយើងនិយាយថាសូនអានោះគឺអត់លេខដែលធំជាងគេគឺលេខអត់ឥឡូវខ្ញុំមើលប្រិយមិត្តលេខអ្វីក៏ដោយឡាំឲ្យតែមានចំនួនគឺតូចយ៉ាយ៉ាហេតុតែមិនថាចឹងឥឡូវយើងមើលណានៅក្នុងចក្រវាលយើងនេះនេះផែនដីនៅលើឬនៅក្នុងប៊ុនរ៉ែនគឺលេខផែនដីនៅលើឬនៅក្នុងព្រះអាទិត្យនៅលើឬនៅក្នុងផ្កាយនៅលើឬនៅក្នុងព្រះអាទិត្យផែនដីផ្កាយនៅក្នុងនៅក្នុងតាមពិតដែតលើសូនតាដែតលើលេខសូនណាប្រិយមិត្តដែតលើលេខសូនតារបស់ដែលមានចំនួនសិតវាស់បានទាំងអស់អាលេខសូនហ្នឹងគឺវាស់អត់បានហ្មងប្រិយមិត្តតាលេខសូនវាស់ដោយវិធីណាដូចជាភពចក្រវាលយើងនេះខ្ញុំមកលើកឧទាហរណ៍មួយនៅផែនដី1ទោះជាធំប៉ុណ្ណាក៏វាមានចំនួន1ដែរព្រះអាទិត្យ1ទោះជាធំប៉ុណ្ណាក៏វាមានតែព្រះអាទិត្យដែរផ្កាយពេញមេឃបើណាសម្បត្តិនឹងវតនាសិកទោះជាគេហៅថាផ្កាយនឹងធំច្រើនរាប់មិនអស់ប៉ុណ្ណាក៏វាមានចំនួនរបស់វាដែរប៉ុន្តែចំនួនមួយដែលយើងរាប់អត់កើតហើយយើងអត់ដឹងថាវាមានទំហំប៉ុណ្ណាគឺលំហអាលេខ0អាលេខអត់ណាហើយរាល់ថ្ងៃអ្វីទាំងអស់គឺវានៅក្នុងអាអត់ហ្នឹងតើដូចផែនដីខ្លះគេថាផែនដីទើលើស្អីឥឡូវហើយគេថាផែនដីទើលើអាហ្នឹងចុះអាហ្នឹងទើលើអីទៀតផែនដីយើងហ្នឹងគឺវាទើលើខ្ចលតាមានដែតវាវត្តជុំវិញព្រះអាទិត្យហ្នឹងព្រះអាទិត្យក៏ទើលើខ្ចលលំហយើងគំថាខ្ចលរបស់ខ្ចលវាតំបន់ខ្លះវាអត់មានទេនៅភពខ្លះវាអត់មានទេវានៅក្នុងលំហតាលេខ0ណាប្រៀបដូចលំហអញ្ចឹងលេខ0ហ្នឹងគឺវាប្រៀបដូចលំហគេហៅថាដែលធំជាងគេបំផុតអញ្ចឹងគណៈបកសង្គ្រោះជាតិណាប្រិយមិត្តឥឡូវនេះគឺគណៈបកសូនគណៈបកសូនមានន័យថាគណៈបកនេះវាធំជាងគេវាវាស់អត់បានទេទំហំរបស់វាគឺការគ្រប់គ្រងនិងឆន្ទៈមនសិការស្នេហាជាតិមិនចឹងថៃវណ្ណៈបាទថៃវណ្ណៈហ្នឹងហើយថៃវណ្ណៈស្ដាប់ទៅអាហ្នឹងជាចំណេះដឹងណាជាចំណេះដឹងទូទៅដែរប្រិយមិត្តយើងខ្លះគាត់ចូលបាទជេយើងមានវគ្គជេបាទយើងមានអាវគ្គជេអាវគ្គខ្លះវាស្ដាប់ទៅវាកើតជាការពិតអសច្ចធម៌យើងយកទៅបាទអាហ្នឹងជាសច្ចធម៌ការពិតថាស្អីគេឃើញយើងយកឡើងយើងមើលទៅឃើញផ្កាយពេញមេឃយើងឃើញផ្កាយពេញមេឃណាយើងថាអូផ្កាយច្រើនរាប់មិនអស់ចឹងអាចំនួនហ្នឹងធំជាងគេខ្ញុំថាតោះអាច្រើនប៉ុណ្ណាក៏វាច្រកនៅក្នុងលំហដែរចឹងអាលំហវាធំជាងគេអាលំហហ្នឹងស្អីគេលំហអត់លំហអត់ទេយើងមើលសូនតាអញ្ចឹងគណៈបកសង្គ្រោះជាតិគឺជាគណៈបកដ៏ធំជាងគេបំផុតឥឡូវនេះគឺយើងប្រកួតរវាងគណៈបកមានលេខនិងគណៈបកអត់លេខមកឈំនុតនិងឈីសវណ្ណាឡាវខៀងអាហ្នឹងអញ្ចឹងណាបើថាវគ្គជេចាំឥឡូវជេក៏បានណាគាត់ថាខ្ញុំខ្ជិលអានណាបាទបើរបស់យើងជេទៅយើងក្រៃលោស្ដាប់រំលងកន្លែងណាមួយយើងចាក់ស្ដាប់ម្ដងទៀតទៅណាមក Tiger Came បាទយើងចាក់ស្ដាប់ម្ដងទៀតទៅថាទៅអញថាជេវាថាស្អប់ថារឿងនឹងវាដោយសារតែវានឹងគ្រប់គ្រងគណៈបកសង្គ្រោះជាតិអញគ្រប់គ្រងគណៈបក
អ្នកជួងឬក៏គណៈបព្វជិជននឹងជេរវាឆ្អែតបើថាហ្នឹងវានិយាយត្រូវរបស់វាដែរតើហើយចាចំណុចហ្នឹងវាត្រូវព្រះចំណុចជាចំណេះដឹងមួយដែរយើងស្ដាប់មើលទៅអើសច្ចធរសច្ចធរគឺវាអញ្ចឹងឯងឥឡូវណែគណៈបព្វដែលធំជាងគេហ្នឹងគឺគណៈបព្វសូននឹងឯងគណៈបព្វសង្គ្រោះជាតិឥឡូវយើងសូនណាគណៈបព្វអត់គណៈបព្វអត់លេខណាសូនហ្នឹងវាអត់លេខអញ្ចឹងយើងដេកផ្ទះគណៈបព្វដែលមានលេខអាហ្នឹងឲ្យគេទៅទៅគណៈបកមានលេខហ្នឹងគឺជាគណៈបកណាអេសូនមានរលាយខុសគណិតវិជារលាយខុសហើយបាទខុសហើយអត់អត់សច្ចធរទេសូនមានតែរលាយរលាយមិនមែនសូនទេបាទរលាយគាត់បដូររូបរាងតារលាយមានតែបដូររូបដូចទឹកកកទឹកកកយើងមើលនៅក្នុងប្រទេសអាមេរិកយើងទៅធ្លាក់ព្រិលឋានថរិតពេលដែលយើងឃើញព្រិលហ្នឹងពេលខែព្រិលវាធ្លាក់ព្រិលពេលខែក្តៅយើងមើលទៅគោកអញ្ចឹងអានៅកន្លែងខ្ញុំឈរនេះបើសិនជាខែធ្លាក់ព្រិលនេះព្រិលត្រឹមជង្គង់ហើយសួរថាព្រិលវារលាយវាបាត់ទៅណាវាអត់បាត់ទៅណាទេវាគាត់ដូរតាវាដូរធាតវាទៅជាទឹកទៅជាខ្យល់ដែលក្នុងខ្យល់យើងវាមានអ៊ីត្រូសែនអុកស៊ីសែនអុកស៊ីសែនគឺវាទឹកនឹងឯងដល់តែពេលនេះទៅវាអញ្ចឹងណាដល់ដូចថាដែកវារលាយដែកវារលាយមានន័យថាវាពីរឹងទៅទៅជាទុនណាអានេះបើយើងនិយាយតាមរូបវិទ្យាគីមីគណិតវិទ្យាណាបាទជួវារលាយជួវារលាយវាអត់បាត់បង់តាណាទេវាអត់បាត់ទេបាទគ្រាន់តែថាហើយមុននឹងយើងធ្វើពូថៅគេត្រូវរំលាយវាជាមុនដែរឧទាហរណ៍ដែកវាដុំអានេះយើងនិយាយបែបវិទ្យាសាស្ត្រណាដែកនៅក្នុងធម្មជាតិដូចចិនណាដូចជាចិនយករ៉ែដែកហ្នឹងមិនមែនយកពូថៅណាសុធិរិទ្ធមិនមែនយកពូថៅទេណាដូចជាយើងចិនដែលសម្បទានសេដ្ឋកិច្ចយករ៉ែដែកយករ៉ែមាសជាឃើញមាសមានខ្សែកដែកមានណែបថៅដែកចិញ្ចជាកបិតដែកចិញ្ចជារនូតផ្ទះហ្នឹងគេមិនមែនទៅយកបថៅយកមាសយកខ្សែកទេគេយករ៉ែរបស់វានឹងស្អីកពេកកពុកកទេបកធប់កឆេបវាឈប់ហ្នឹងប៉ុន្តែគេយកវាទៅរំលាយហ្នឹងហើយអញ្ចឹងរលាយមានន័យថាគាត់បដូររូបគេដូចគណៈបកសង្គ្រោះជាតិអញ្ចឹងវាបដូរពីរូបរាងនៅក្នុងបញ្ជីឈ្មោះកោចោបមកទៅជាអត់បញ្ជីប៉ុន្តែវានៅតែដដែលវាមានបាត់ទៅឯណាបុគ្គណៈបកសង្គ្រោះជាតិវាគ្រប់គ្រងដោយមនុស្ស5លាននាក់ហើយការគ្រប់គ្រងហ្នឹងវាមិនមែនរាប់ជាចំនួនកើតឯណាវាស្ថិតនៅក្នុងចិត្តតាចិត្តរបស់មនុស្សដើម្បីរលាយចិត្តនឹងបានវាទាល់តែយកមនុស្ស5លាននាក់ទៅបរហាជីវិតប៉ុន្តែបរហាជីវិតទៅនៅកើនការគ្រប់គ្រងទៀតដោយសារវាសាហាវពេកវាសាហាវថាយើងយកមនុស្ស5លានអ្នកយកទៅបរហាជីវិតតែអ្នកគ្រប់គ្រងគណៈបព្វជិជនសល់5លានអ្នកហ្នឹងស្អប់រត់តែមកគ្រប់គ្រងរត់តែស្កើនរត់តែកើនថែមទៀតអាហ្នឹងរត់តែកើនថែមទៀតណាបាទអញ្ចឹងអាខ្ញុំមិនមែនបកស្រាយសំណួរទេព្រោះប្រធានបទហ្នឹងវាស្របខ្ញុំប្រុងនិយាយអញ្ចឹងគាត់សួរមកល្អបាទដូចគាត់និយាយអញ្ចឹងទៅវាទៅជាល្អដែរវាល្អអាហ្នឹងយើងឲ្យការពិតទៅសច្ចធម៌គឺធម្មតាយើងឃើញឡានយើងឃើញឯហ្នឹងវាមិនមែនគេសិតរំលាយបានធ្វើកើតទេរបស់អីផ្សេងផ្សេងគេរំលាយចូលគ្នាអញ្ចឹងរំលាយវាអត់បាត់បង់ទេវាគ្រាន់តែបដូររូបរាងដូចថាពីដែកវាទៅជាបថៅអាបថៅអញ្ចឹងទៅពីថៅទៅរណាទៅញញួរបើថាអានោះប្រភពដើមវាគឺដើម្បីធ្វើឲ្យទៅជាដែកទៅជាបថៅទៅជាញញួរបានវាទាល់តែវាមានសារធាតុនឹងអាចរំលាយបានណាមានសារធាតុមួយដែលមិនអាចរំលាយបានប៉ុន្តែគេអាចបដូររូបរាងវាបានប្រតិបត្តិនឹងអីទេប៉ិចប៉ិចចឹងគុណតម្លៃមាសវារលាយមែនប៉ុន្តែវានៅតែមាសដដែលវាអត់ច្បោកច្បោលជាមួយគេវាអត់នៅជាមួយគេបាទ
វាថាវាយើងមាសទៅដែកទៅយើងដាក់ទៅវារលាយទៅមាសនៅមាសក៏ដែរអត់មានដូចអត់មានដូចទឹកទេដូចទឹកវាថាយើងទឹកដូចទឹកហើយនឹងប្រេងកាតនឹងទឹកគាត់ថាយើងដាក់អីផ្សេងទៅទៅផ្សេងមែនទេគាត់ថាមាសអត់ទេបុតទៅវារលាយអញ្ចឹងទៅវាតិចទៅមាសអត់ដែរអាហ្នឹងវាគឺវាអញ្ចឹងឯងអញ្ចឹងប្រិយមិត្តអបធានបတ်ទី1នេះគឺខ្ញុំនិយាយប៉ុណ្ណឹងឯងថាលេខដែលធំជាងគេបានទេចន្ទណានិងសារីឆូវីគឺលេខ0លេខអត់ទោះជាមានចំនួនធំប៉ុណ្ណាក៏ដោយក៏វានៅក្នុងអា0ដែរទោះជាផ្កាយលើមេឃយើងមើលរាប់មិនអស់កណ្ដានីមិនអស់ក៏អាទាំងអស់ហ្នឹងវាស្ថិតនៅក្នុងលំហដែរវាច្រកដោយលំហមួយដែរអញ្ចឹងគណៈបកបច្ចុប្បន្ននេះវាមានគណៈបកមានលេខគឺគណៈបក20ដឹកនាំដោយមេបក20និងបំផិត20ស្អីគេមេបក20និងបំផិត20មេបក20អាហ្នឹងដូចតែខ្ញុំលើកកាលពីថ្ងៃមុនហ្នឹងបែកសបុកហើយមែនទេខ្មែរ painter បាទហាក់ឯកសានស៊ីណាតុយមេបក20ហ្នឹងគឺបែកសបុក20ទាំងសម្ដេចតេជោ20ទាំងអស់20ទាំងគណៈបកប្រជាជន20ទាំងកោជោប20ទាំងអាយ៉ងឥឡូវដឹកនាំដោយមេបក20និងបំផិត20ប្រិយមិត្តឥឡូវនេះខ្ញុំស្នើណាបងរានឹងចេះតែទ្រាំខ្ញុំសូមឲ្យប្រិយមិត្តទាំងអស់កុំនិយាយតែមាត់ត្រូវប្រមូលភស្តុតាងឥឡូវនេះភស្តុតាងយើងប្រមូលបានជាខ្សែវីដេអូនិងជាសារព័ត៌មានដូចជាភស្តុតាងរបស់អៀងម៉ូលីដែលនិយាយថាអត់ទៅបោះឆ្នោតអត់សិលក់ម្រាមដៃគឺក្បត់ជាតិភស្តុតាងរបស់នៃដែលយើងប្រមូលបានដែរប្រភពព័ត៌មានដូចជាខៀវសុភ័ក្រដែលនិយាយថាអត់អ្នកដែលចលក់ម្រាមដៃអ្នកអំពាវនាវឲ្យដេកផ្ទះឈ្នះឯងគឺត្រូវមានទោសរឹបអូសទ្រព្យសម្បត្តិដែលដូចជាគឹមសន្តិភាពថាជាបទឧក្រិដ្ឋជាពិសេសសម្ដេចអគ្គមហាសេនាបតីជួនសែនថានឹងជាប់គុកបាទនឹងជាប់គុកឥឡូវយើងមានភស្តុតាងមួយចំនួនវីដេអូមួយចំនួនហើយយើងត្រូវការប្រមូលភស្តុតាងភស្តុតាង20ប្រធានភូមិ20អីយកជាការមិនទាន់សូវបានទេប៉ុន្តែបើថាហ៊ុនសែន20នឹងយកជាការបានសខេង20យកជាការបានបាទដូចជាកោជោប20យកជាការបានដែរបាទក្រសួងមហាផ្ទៃ20យកជាការបានថ្នាក់ដឹកនាំកំពូលរបស់គណៈបកប្រជាជនរដ្ឋាភិបាល20យកជាការបានឥឡូវយើងត្រូវការភស្តុតាងមួយទៀតដែលយើងហៅថាភស្តុតាងជួលភស្តុតាងជួលនេះខ្ញុំឃើញបាទតារាបាទភស្តុតាងជួលនេះម៉ាឡេស៊ីខ្ញុំឃើញបងប្អូនយើងផុសរឿងកញ្ចប់លុយប៉ុន្តែយើងចង់ឲ្យមានជាវីដេអូមានវីដេអូប្រចាំលួចថតដូចគេលួចថតដូចគេឆ្លោះគ្នាណាដូចគេឆ្លោះគ្នានៅក្រុមហ៊ុនកាស៊ីណូមួយហ្នឹងយើងអាចលួចថតទៅដាក់កប៉ៅឯទៅថតជាវីដេអូអីផ្ញើមកណារបៀបចែកលុយរបៀបប្រមាណមនុស្សទៅប្រជុំយើងប្រមូលភស្តុតាងហ្នឹងទាំងអស់មកណាភស្តុតាងជួលមនុស្សនិងភស្តុតាងបំផិត20នៅតាមមូលដ្ឋានអីហ្នឹងដើម្បីយើងចងក្រងឯកសារដាក់ទៅអង្គការសហជីវជាតិហេតុអីពីរហេតុផលទី1ដេកផ្ទះយើងឈ្នះមួយបញ្ជាក់ថារដ្ឋាភិបាលការបោះឆ្នោតនឹងបាត់បង់ការគ្រប់គ្រងយកជាការមិនបានហើយវាដាក់ទម្ងន់ទៅលើសម្ពាធអន្តរជាតិកាន់តែលឿនវាកាន់តែលឿនបាទអញ្ចឹងនៅពេលណាសម្ពាធអន្តរជាតិកាន់តែលឿនអានឹងយើងចំណេញមួយយើងឆាប់ទទួលបានសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅកម្ពុជាជំនិតនិងលៀកណែតលៀកញាតឯលេខណាតបាទស៊ីណាតុយទី2គឺយើងប្រមូលឯកសារទាំងអស់ហ្នឹងដើម្បីប្តឹងទៅសហគមន៍អន្តរជាតិ
និងអង្គការសហប្រជាជាតិជាពិសេសថាអ្នកទៅបោះឆ្នោតទោះជាក្រោម 50% ក្តី 50% ក្តីនឹងគឺសុទ្ធតែគេជួលនិងបំផិតបំភ័យទេគ្មាននរណាម្នាក់ទៅបោះឆ្នោតដោយឆន្ទៈឡើយណាអញ្ចឹងមានន័យថាបើសរុបសេចក្តីទៅអាពីរនឹងបូកចូលគ្នាសូន្យស្មើនឹងអត់មានអ្នកទៅបោះឆ្នោតសោះអ្នកដែលដេកផ្ទះមានន័យថាមិនគ្រប់ត្រអ្នកទៅបោះឆ្នោតមានន័យថាដោយសារតែការជួលនិងបំផិតបំភ័យអញ្ចឹងបានតែយើងដាក់ចំណងជើងថានេះប៉20ដឹកនាំដោយមេដឹកនាំភ័យនិងបំផិតបំភ័យវាយគណៈបកសង្គ្រោះជាតិឥឡូវនេះគឺយើងឃើញហើយផ្ដុំគ្នា20ដល់យូរ20នឹងអត់ប្រកួតគ្នាទេមែនទេស៊ីណាតុយនឹង K ប៊ុនធឿនមើលអា20នឹងអត់ប្រកួតគ្នាណាឥឡូវអា20នឹងផ្ដុំគ្នាវាយគណៈបកសូន្យវាពឹតតែគណៈបកសូន្យនឹងមួយតែរស់ចន្ទានឹងរងចាំព្រះអាទិត្យម៉ាបាចន្ទរាសាយអញ្ចឹងប្រិយមិត្តណាយើងធ្វើកិច្ចការពីនេះហើយផ្ញើមកផ្ញើទៅអ្នកផ្សេងជាពិសេសផ្ញើទៅអ្នកណាក៏បានដែរអ្នកនៅក្រៅប្រទេសអ្នកដែលមានតំណែងធំធំនៅក្នុងគណៈបកបាទដូចខ្ញុំឯងអត់មានទេខ្ញុំជានៅក្នុងគណៈបកជាសកម្មជនធម្មតាកពេកកប៉ុងកកប៉ុងទេបាទអត់មានទេហ្នឹងហើយតែបើផ្ញើមកខ្ញុំក៏បានដែរខ្ញុំបញ្ជូនបន្តហ្នឹងហើយអ៊ីសាវ៉េតអញ្ចឹងប្រិយមិត្តណាអ្នកមិនមានន័យថាការបោះឆ្នោតនៅ29នេះណាគឺអត់អលីងមកអត់មានតែបោះឆ្នោតសោះហេតុអីមិនថាអញ្ចឹងអ្នកដែលអត់ទៅអានឹងនឹងអត់ទៅហ៎ឯចំណែកអ្នកទៅមិនមែនជាអ្នកទៅទេដោយសារតែគ្នាខ្លាចណាវិទ្ធផាកនិងឆាលខោនជីវិតនឹងដោយសារតែគេជួលអញ្ចឹងការបោះឆ្នោតមួយដែលកើតចេញអំពីការខ្លាចនិងការជួលហើយអានឹងមិនហៅទៅបោះឆ្នោតបើបោះឆ្នោតអញ្ចឹងចំនួនអពតបោះឆ្នោតមនុស្សទៅបោះឆ្នោតច្រើនជាងនឹងផងមិនអញ្ចឹងឈឹមដារឈឹមដារោមែនទេឈឹមដារោអឺឥឡូវយើងគិតមើលបើសិនរៀបចំការបោះឆ្នោតហើយយើងទៅដើរបំផិតបំភ័យមនុស្សហើយទៅជួលមនុស្សឲ្យបោះឆ្នោតបើធ្វើអញ្ចឹងណាជំនាន់ប៉ុលពតសារ៉ាឌីបោះឆ្នោតច្រើនជាងជំនាន់ឥឡូវផងអត់មានបាត់ម្នាក់ឯងជំនាន់ប៉ុលពតរេតិអថាគេរៀបចំប៉ុលពតរៀបចំការបោះឆ្នោតមានមនុស្សប្រមាណថាប្រជាជន5លាននាក់ខ្ញុំថាគ្មានបាត់ម្នាក់ហ្មងមិនអញ្ចឹងចុះភ័យអីអត់បោះឆ្នោតគេយកទៅវាយចោលអាហ្នឹងណាអញ្ចឹងការបោះឆ្នោតនេះគឺសូន្យសេងទីនិងឆែមភិរៈសូន្យអត់មានមនុស្សទៅបោះឆ្នោតម្នាក់តតែសោះហេតុអីមិនថាអញ្ចឹងមានដែរមានតែសកម្មជនគណៈបកប្រជាជនដូចនេះខ្ញុំថាបើការបោះឆ្នោតមានតែសកម្មជនគណៈបកប្រជាជនចាំធ្វើទៅអីធ្វើរោងតូបមួយទៅផឹកស៊ីនៅកោះពេជ្រទៅបានហើយគណៈបកប្រជាជនដាក់គ្រប់ទូទាំងខេត្តក្រុងកោះពេជ្រមួយដាក់គ្រប់ហើយបាទថាមិនគ្រប់ទេថានៅម្ពិញយកកោះពេជ្រមួយទៅខេត្តមួយយើងធ្វើរោងទៅបោះតែគ្នាឯងនឹងទៅបានហើយណែនេះឯប្រជាជនដទៃទៀតគឺគេអត់ចាប់អារម្មណ៍ទេ Jamie Columbus និង Kim Hong Thon ហេតុដូច្នេះប្រិយមិត្តណែឥឡូវនេះគឺយើងមានផុសតាងអំពីការគម្រាមកំហែងណែផុសតាងអំពីការគម្រាមកំហែងចេញពីសម្ដេចតេជោចេញពីសម្ដេចសខេងចេញពី Q សុភ័ក្រចេញពីក្រសួងយុទ្ធធរកឹមសន្តិភាពចេញពីកោជោបកោជោបក៏គម្រាមដែរបាទអញ្ចឹងកោជោបគម្រាមដែរអាទាំងអស់ហ្នឹងឥឡូវគណៈបកណែក្រមការងារខ្ញុំជឿតែខ្ញុំមិនដឹងគាត់ថាខ្ញុំជឿថាក្រមការងារគណៈបកកំពុងតែចងក្រងឯកសារហ្នឹងដើម្បីបញ្ជាក់ថាគ្មានអ្នកទៅបោះឆ្នោតទេឯអ្នកដែលទៅនេះគឺដោយសារតែគេជួលនិងគម្រាមកំហែងតែប៉ុណ្ណោះបាទឥឡូវប្រិយមិត្តមើលតម្លៃថោកទាបបើខ្ញុំបើគេឲ្យលុយទៅបោះឆ្នោតខ្ញុំអត់បោះឲ្យហ្មងហើយបានថាព្រោះទឹកចិត្តខ្ញុំមិនអាចវាស់វែងដល់លុយបានទេលុយខ្ញុំអាចរកខ្លួនឯងបានណែប្រិយមិត្តលុយយើងអាចរកខ្លួនឯងបានណា
កុំទៅថោកទាបអារឿងលុយគេឲ្យនឹងនោះអានឹងគឺយើងត្រូវពិចារណាមើលថាតើគណៈបកសង្គ្រោះជាតិដាក់ឲ្យលុយពីណាមិនក៏មានការគ្រប់គ្រងខ្លាំងហេតុអីចុះគណៈបកនេះមិនក៏ដាក់ឲ្យលុយគេអានបញ្ជាក់ថាហ្នឹងជួលជួលមិនទេសំសារ៉ាតឈឹមនុតពៅគង់បាទឥឡូវនេះយើងបញ្ជាក់ឃើញថាមានគណៈបកជាច្រើនកំពុងតែព្រួតគ្នាវាយប្រហារគណៈបកសង្គ្រោះជាតិតែមួយហ្នឹងហើយក្នុងនោះគណៈបកផ្សេងទៀតដែលបុផាបាត់ដំបងនឹងវេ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 វិកចាន់ទូឆៃមភិរៈនិងភីតឺណារីបាក់ផ្សេងទៀតឥឡូវគេធ្វើឆ្លោះគ្នាគេធ្វើឯណាថាបាក់ខ្លះគេចេញប្រឆាំងយួនចេញប្រឆាំងយួនអានឹងលខោនលខោនយើងឃើញយើងឃើញមានតួស្វាយើងឃើញមានតួយក្សបាទយើងឃើញមានតួកំសត់អីហ្នឹងយើងឃើញច្បាំងគ្នាគេចាក់មកដាវឯហ្នឹងអានឹងគេលេងទាំងអស់គេធ្វើចង្អុលមុខគ្នាឆ្លោះគ្នាជេរបចោគ្នាហ្នឹងអាហ្នឹងគេលេងទាំងអស់បាទឥឡូវគេមានហើយគេមានខ្លះហ្នឹងគេធ្វើប្រឆាំងយួនណាគេធ្វើប្រឆាំងយួនគេថាអេតាម8ម៉ោងគេដេញយួនចេញពីអស់ខ្ញុំថាអ៊ីចេះតែមានមកថាមិនក៏បានដែរចឹងបានតែខ្ញុំនិយាយប្រិយមិត្តថាមនុស្សមានមាត់ថាមិនក៏បានដែរថាមិនក៏បានដែរព្រោះធ្វើអត់បានផងបាទណាអាអ្នកខ្លះគេថាបើជាប់ឆ្នោតបើជាប់ឆ្នោតបកកណ្ដាលណៃគឺដករោងចក្រចេញទាំងអស់ដករោងចក្រកាត់ដេរកុំឲ្យខ្មែរធ្វើខ្ញុំគេហើយមកផ្ទះមានឡានជីគ្រប់គ្នាអាហ្នឹងបាក់ជួងណ៎ណែអាហ្នឹងយើងមើលណាយើងមើលព្រួតអាបាក់ខ្លះគេថាដេញយួនចេញទាំងអស់អាហ្នឹងភិចស្រស់គេថា8ម៉ោងទេអបាក់ខ្លះគេថាគណៈបកប្រជាជនគេធ្វើទៅឆ្លោះហ៊ុនសែនហ្នឹងគាត់ធ្វើទៅឆ្លោះជាមួយស្ដេចក្រុងព្រះទៅធ្វើឆ្លោះថាឯងជាពាក់លុយគេជាពាក់លុយនោះអាហ្នឹងគាត់ភ័យអូណាគាត់ច្រឡំក្រុងព្រះភ័យគំព្រះអបាសថាហ៊ុនសែនគាត់អត់មានអ្នកឆ្លោះជាមួយឬយូរយូរទៅវាថាអបសុកពេកអត់មានបកប្រឆាំងទៅបកកើតសបនិមិត្តអបប្រឆាំងខ្លួនឯងទៅឆ្លោះជាមួយខ្លួនឯងហាដល់ក្រោយមកទៀតទៅគម្រាមគ្នាឯងទៀតគម្រាមអាចលក់គម្រាមដៃនឹងគណៈបកប្រជាជនមិនមែនគម្រាមប្រជាជនទេណាគម្រាមសកម្មជនខ្លួនឯងមន្ត្រីរាជការបលិទ្ធានយោធាហេតុអីពីព្រោះទាំងអស់ហ្នឹងគេអាចគ្រប់គ្រងបានបាទហើយចំណែកប្រជាជនយើងច្រើនម្លឹងម្លឹងងាប់ហើយរវល់គេធ្វើក៏បានដែរតាមដានឈ្មោះនោះប៉ុន្តែសួរថាវារវល់ណាទៅធ្វើអីឆេញអាហ្នឹងវាយូរច្បុកច្បល់ឡៃទៅគិតអាហ្នឹងងាប់ហើយមនុស្សស្អប់គុណនឹងពីរបាទមនុស្សស្អប់គុណនឹងពីរហើយអញ្ចឹងប្រិយមិត្តហើយមានដូចជាបកណែមូលដ្ឋានអីចឹងទៅបកមូលដ្ឋានទៅគេនិយាយរឿងទៅមិនទៅថ្ងៃនេះគេនិយាយរឿងថាចែកឥឡូវយើងមើលខឹមវាសនាហើយគាត់ថាដកណែស្អីដករោងចក្រហើយចែកឡានម្នាក់មួយចាហ្នឹងសន្យាខ្ចល់ហ្នឹងហើយមិនក៏មិនថាបោកហើយដល់តែគណៈបកស្ដេចក្រុងព្រះគាត់ថាលុបបំណុលធនាគារអាហ្នឹងមិនក៏មិនថាបកហ្នឹងបោកហាសន្យាខ្ចល់ហ៎ដូចជាគណៈបកស្អីអីណានោះគេថាអាហ្នឹងសិតតែបោកសន្យាខ្ចល់ថាប្រិយមិត្តហើយតែមិនតែចឹងអាហ្នឹងគេឆ្លោះគ្នាក្នុងលខោននៃការពិតហ្នឹងគឺតែហ៊ុនសែនក៏រៀបចំមកទាំងអស់ហ្នឹងហើយបើថាមើលប៉ុណ្ណឹងមិនយល់អានឹងចប់ហើយតែដល់មួយទៀតសាមអ៊ីនសាមអ៊ីនក៏ថាអញ្ចឹងក៏ថាមូលហេតុដែលសំរងស៊ីអំពីវនីមិនឲ្យគេទៅបោះឆ្នោតប្រើពាក្យដេកផ្ទះឈ្នះឯងហ្នឹងគឺដើម្បីឥទ្ធិពលសំរងស៊ីមែនទេដើម្បីមិនមែនដើម្បីឥទ្ធិពលជាទេមែនទេថៃវណ្ណៈបើដើម្បីឥទ្ធិពលបែរោគចិត្ត GDP ប្រយមិត្តដល់ខ្ញុំមើលទៅខ្ញុំថាទេបើថាខឹមវាសនាទៅវាបើកឆ្នាំទៅហើយហើយចុះសាមអ៊ីនវាចង់បើកឆ្នាំវិញគេដែរ
ប្រចាំមើលមើលឃើញកន្លែងនឹងឈួតទេប្រចាំឈួតជិះគ្នាណាហើយខ្ញុំមិនជាអាឈួតទេណាខ្ញុំថាឈួតទេសាមីនក៏ថាអញ្ចឹងក៏ថាសំរងស៊ីដែរអំពាវនាវឲ្យគេមិនទៅបោះឆ្នោតហ្នឹងណាមិនមែនដើម្បីអនាគតប្រទេសកម្ពុជាប្រជាជនមិនមែនដើម្បីអនាគតប្រជាធិបតេយ្យកម្ពុជាទេគឺអនាគតដើម្បីឥទ្ធិពលរបស់ខ្លួនឯងហេឥឡូវយើងមាន2សំណួរប្រចាំទី1ហើយបើដឹងសំរងស៊ីធ្វើដើម្បីឥទ្ធិពលខ្លួនឯងដែរមានអីត្រូវខ្លាចសំរងស៊ីអានោះដែលយើងថាឈួតណាស់ហើយបន្តថាអញ្ចឹងសំរងស៊ីសម្បីតែផ្ទះខ្លួនឯងការពារមិនបានផងណាផ្ទះគេរឹបអូសថ្ងៃណាក៏បានណានៅទីស្នាក់ការចាក់អនរ៉ែណាសំរងស៊ីសម្បីតែស្រុកខ្មែរហ្នឹងគាត់ជន់មិនបានផងហ្នឹងឥឡូវហ្នឹងណាណាហើយសំរងស៊ីមានឥទ្ធិពលអីអ្វីដែលគណៈបកប្រជាជនខ្លាចនោះគឺឥទ្ធិពលប្រជាជននៅជាមួយសំរងស៊ីដែលមានសំរងស៊ីជាមេដឹកនាំបើសំរងស៊ីតែឯងឥទ្ធិពលអីមិនស្មានតែហ៊ុនសែនខ្លាចបើសំរងស៊ីតែឯងចង់និយាយថាអត់មានអ្នកគ្រប់គ្រងណាដូចសាមអ៊ីនចឹងសាមអ៊ីនមានអ្នកគ្រប់គ្រងណាគាត់មានឥទ្ធិពលអីទេឥទ្ធិពលរបស់នយោបាយអ្នកនយោបាយអ្នកនយោបាយណាក៏ដោយគឺទាល់តែមានឥទ្ធិពលហើយឥទ្ធិពលរបស់អ្នកនយោបាយមិនមែនអ្នកនយោបាយខ្លួនឯងតែមួយមុខនោះទេគឺប្រជាជនគ្រប់គ្រងហេថ្ងៃនេះបង្រៀនណែបង្រៀនបណ្ឌិតម្ដងណាបង្រៀនបណ្ឌិតទេណាអានឹងបើគេគាត់ដែរហេបើបានស្ដាប់ក៏ស្ដាប់បើចុះអាប្រិយមិត្តណាអតិពលរបស់អ្នកនយោបាយគឺអ្នកគ្រប់គ្រងហ្នឹងណាបើអ្នកគ្រប់គ្រងហ្នឹងវាច្រើនអំណាចនៅអ្នកគ្រប់គ្រងហ្នឹងបើចង់ឲ្យអ្នកនយោបាយហ្នឹងវាបាត់អតិពលចាំបាច់អំពាវនាវដេកផ្ទះមិនដេកផ្ទះធ្វើម៉េចអូសទាញអ្នកគ្រប់គ្រងហ្នឹងឲ្យចេញទៅពីសំរងស៊ីទៅសំរងស៊ីហ្នឹងគឺមានណាគេទៅរឿងនោះលហេតុអីបានជាគៀកខ្លាចគឹមវាសនាគឹមវាសនាអត់អតិពលមូលហេតុបានគេអត់ខ្លាចសាមអ៊ីនមូលហេតុអីបានជាគេអត់ខ្លាចនៃពេជ្រស្រស់មូលហេតុអីបានគេអត់ខ្លាចមុំសណ្ងដោដោយសារតែវាអត់ឥទ្ធិពលអ្វីជាឥទ្ធិពលឥទ្ធិពលគឺប្រជាជនគ្រប់គ្រងអានឹងទី1បាទទី1យើងនិយាយថាអេបើសំស៊ីធ្វើដើម្បីឥទ្ធិពលខ្លួនឯងតដែលនឹងហ៊ុនសែនមិនចាំបាច់អីត្រូវខ្លាចអ្វីដែលហ៊ុនសែនខ្លាចខ្លាចប្រជាជនដែលគ្រប់គ្រងការផ្លាស់ប្ដូរតើហើយប្រជាជនមិនមែនគ្រប់គ្រងសំរងស៊ីទេប្រជាជនគ្រប់គ្រងការផ្លាស់ប្ដូរហើយសំរងស៊ីជាមេដឹកនាំចលនាផ្លាស់ប្ដូរបើមិនជឿគណៈបកសង្គ្រោះជាតិដកសំរងស៊ីចេញទៅគណៈបកក្រែងសំរងស៊ីគាត់លាចេញហើយតើហើយគាត់លាចេញហើយតើហើយសំរងស៊ីចំណុចទី2យើងនិយាយថាចេះទៅមែនទេឲ្យតែមានការបោះឆ្នោតត្រឹមត្រូវគាត់មិនបាច់ធ្វើអីទេណែអត់មានតំណែងអត់មានបេប៉ាអត់មានធ្វើអីគាត់អត់មានត្រូវការទាំងអស់គាត់បច្ចាក់គាត់និយាយលេងទេបាទគាត់មានត្រូវការទាំងអស់គាត់ត្រូវការតែធ្វើម៉េចឲ្យកម្ពុជាមានការរៀបចំការបោះឆ្នោតអ្វីដែលសំរងស៊ីចង់បានគឺលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានឹងឯងហើយអ្វីដែលហ៊ុនសែនខ្លាចគឺខ្លាចសំរងស៊ីនឹងហើយបើសិនជាណែបង្កើតគណៈបកមួយទាំងមូលប្រកួតជាមួយគណៈបកប្រជាជនហើយមករស់រឿងរបស់សំរងស៊ីវិញអានឹងយើងឃើញអានឹងហៅឈួតទៅនឹងអសរិនសរិនសេងហ្នឹងមនុស្សឈួតមនុស្សឈួតគឺជាមនុស្សដែលឡើងសៃវៀនទៅប្រកួតជាមួយទស្សនិកជនគឺជាមនុស្សដែលឡើងសៃវៀនទៅប្រកួតជាមួយអ្នកអត្ថាធិប្បាយឡើងសៃវៀនគូប្រកួតរបស់យើងឥឡូវគូប្រកួតរបស់គណៈបក GDP
ឯគណៈបកមូលដ្ឋានហ្នឹងគឺកេងគណៈបកប្រជាជនថាហីហាហើយចេះហ៊ុនសែននោះគាត់សាហាវសាហាវមកគោកមិនយកមិននិយាយយកមិននិយាយតែសំរឹងស៊ីគេជន់កគ្នារាជអាចរាជណូមែនទេឥឡូវយើងគិតមើលមើលហើយទៅប្រកែងចូលរួមបោះឆ្នោតបានម្នាក់ម្នាក់ចូលរួមទៅបោះឆ្នោតទៅដណ្ដើមអំណាចពីហ៊ុនសែនហើយមកដណ្ដើមអំណាចឯងពីសំរឹងស៊ីវិញសំរឹងស៊ីមានអំណាចឯណាឲ្យដណ្ដើមហេប៉ភ្លីប៉ភ្លើចេះទៅប៉ភ្លីប៉ភ្លើនឹងមិនមែនពាក្យជេរទេពាក្យគេនិយាយគ្នាលេងក្មេងក្មេងហើយប៉ភ្លីប៉ភ្លើហ្នឹងគាត់ថាអត់ដឹងវាមិនដឹងនិយាយថាម៉េចទៅបង្កើតគណៈបកទៅប្រកួតជាមួយហ៊ុនសែនហើយគោលនយោបាយល្អល្អមានសភៅគេបៃតងផងអាសភៅពណ៌មេឃផងអាសភៅពណ៌ប្រផេះផងអាសភៅពណ៌ខៀវអានឹងវាទៅប្រកួតជាមួយហ៊ុនសែននេះនោះមិនប្រកួតមកប្រកួតជាមួយសំរងស៊ីអត់បាក់ឯណាមកប្រកួតអាមួយអាអ្នកក្រៅបញ្ជីនេះទៅវិញហើយមួយថ្ងៃមួយថ្ងៃដូចឈឺក្បាលជាមួយអាអ្នកក្រៅបញ្ជីនេះហើយគេអាអ្នកក្នុងមកលើរិញមិនវាយហើយឆ្ងល់ដែរបើអានេះអាអ្នកលើរិញនោះពេលដែលពេលដែលកីឡាករមួយទៀតបាយខ្នងទៅប្រកួតជាមួយអ្នកអត្ថាធិប្បាយព័ត៌មានហើយចាំមិនបានដាក់ពីក្រោយសន្លប់ទៅហ៊ុនសែនមកថាគណៈបកមូលដ្ឋានហ្នឹងគេដៃគូប្រកួតតែឥឡូវឥឡូវតែមករវល់ប្រកួតជាមួយគណៈបកក្រៅសៃវិនប្រកួតជាមួយអ្នកដេកផ្ទះហ្នឹងហើយទៅប្រកួតអីជាមួយអ្នកដេកផ្ទះវិញទៅប្រកួតជាមួយអាអ្នកអត់ដេកផ្ទះហើយណោះឥឡូវបើនៅលើសៃវិនប្រិយមិត្តឈួតតែទាំងពីរនៅលើសៃវិននយោបាយក៏ដោយនៅលើសៃវិនបដាល់ក៏ដោយបើកីឡាករម្នាក់ឡើងសៃវិនឡើងសៃវិននេះគាត់ទៅវាយជួងពើងអាគូប្រកួតអត់ទេទៅឆ្លោះជាមួយទស្សនវិជ្ជនហ៎អត់មានពាក់កង់អីសោះទៅឆ្លោះជាមួយទូទុះទៀតឆ្លោះជាមួយអាគេចាប់ទូទុះកាមេរ៉ាហ្នឹងហើយទៅឆ្លោះជាមួយអ្នកអត្ថាធិប្បាយកីឡាហ្នឹងទៀតមែនទេទៅឆ្លោះឲ្យដាល់ខ្យល់ហ្នឹងដាល់វុកវុកអាអ្នកអត្ថាធិប្បាយកីឡានៅប្រហែលជាប្រមាណ10ម៉ែត្រ20ម៉ែត្រហ្នឹងណោហើយទៅនិយាយអាតើងតើងហ្នឹងឲ្យវាឈួតទាំងអាប៊ីតវាឈួតទាំងអាអ្នកអាគូប្រកួតហ្នឹងទៀតអាប៊ីតតែមិនខ្លួនព្រមចាប់បបលអាហ្នឹងឲ្យមកគេប្រមានណាអាមានតែវាយអត់វាយគេប្រមាននេះມັນចាប់បបលអាហ្នឹងមកហើយយកកាឡាករមួយទៀតឃើញអាហ្នឹងវាយជួងពើងគឺអាហ្នឹងកន្លែងនេះឆ្លោះមិនក៏មិនដាក់មកដៃឲ្យវាសន្លប់តែម្ងទៅហើយរឿងថាចឹងអាហ្នឹងគ្នាគេមានពេលខ្លះសំដែងនោះទៅសំដែងលើគោកពេកហ្នឹងបើថាអាយ៉ងអាយ៉ងហើយខ្ញុំមិនមែនទៅចោទថាអាយ៉ងផ្ទាល់ទេនេះណាខ្ញុំថាអាយ៉ងប្រយោលអាយ៉ងប្រយោលហ្នឹងមានន័យថាគឺជាសកម្មភាពដែលបំរើឲ្យដែលមានអត្តន័យជាអាយ៉ងសកម្មភាពដែលមានអត្តន័យជាអាយ៉ងឥឡូវយើងសួរមើលតើសាររបស់គណៈបកមូលដ្ឋានរាល់ថ្ងៃនឹងធ្វើហ្នឹងសារតជួងអីហ្នឹងហើយសួរតើសារហ្នឹងសារណ៎ណាសាររបស់ហ៊ុនសែនហ្នឹងហើយនាំគ្នាទៅយកពាក្យហ៊ុនសែនមកដេញហើយទៅប្រកួតជាមួយហ៊ុនសែនមិនក៏យកពាក្យហ៊ុនសែនមកដេញទៅប្រឆាំងជាមួយហ៊ុនសែននេះណោអើហ៊ានថាសំរងស៊ីធ្វើអ្វីអ្វីដើម្បីអតិពលអតិពលរបស់ខ្លួនហើយមិនក៏មិនថាហ៊ុនសែនធ្វើអ្វីអ្វីដើម្បីតែអំណាចផ្ទាល់ខ្លួនបាក់ពួកក្រុមគ្រួសារគេតែឯងទៅប្រកួតជាមួយហ៊ុនសែនតើអីចេះតែនិយាយដើម្បីអតិពលខ្លួនឯងអានឹងវាយើងនិយាយចេះអតិពលសំរងស៊ីនៅកន្លែងណានៅអ្នកគ្រប់ត្រហ្នឹងណាសំរងស៊ីមានអតិពលឯគាត់ហើយអតិពលរបស់សំរងស៊ីនៅលើទង្វើរបស់សំរងស៊ីមិនមែននៅលើសំរងស៊ីឲ្យប្រកាសឲ្យគេដេកមិនតែបោះឆ្នោត
អានឹងសំស៊ីអតិអត់ទេសំស៊ីមិនមែនព្រះទេសំស៊ីជាមនុស្សដូចតែសោណារាអីចឹងណាមានភ្នែកគាត់ថាគាត់សង្ហាជាងខ្ញុំអីចឹងតែប៉ុណ្្នឹងគាត់ថាដូចតែគ្នាដូចតែសាមអ៊ីនដូចតែខឹមវិស្នាអីចឹងអត់មានអីខុសគ្នាទេគ្រាន់តែថាទង្វើរបស់គាត់នាំឲ្យគាត់ខុសគេហើយមនុស្សដែលគ្រប់គ្រងគាត់គ្រប់គ្រងទង្វើតាគេមិនគ្រប់គ្រងសំស៊ីដេកលក់ឯណាឥឡូវយើងសួរសំស៊ីដេកលក់មានណាគេគ្រប់គ្រងឬក៏សំស៊ីហែលទឹកមានណាគេគ្រប់គ្រងគេគ្រប់គ្រងទង្វើរបស់គាត់គាត់ធ្វើដើម្បីនាំយកលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយដោយសារតែគាត់ឈ្នះជនផ្ដាច់ការហ្នឹងហើយបានគេរំលាយនោះក៏ពិបាកយល់ម៉ាស់ហើយនេះឥឡូវនេះគេចាប់ផ្ដើមសោតទ្រឹស្ដីហើយមែនណាគីមហេងសេងអសៀងស៊ីងវូនឹងចាន់ហនគេសោតទ្រឹស្ដីឥឡូវបាទឈឹមនុតឥឡូវយើងមើលឡើងទៅត្រូវតាគោលនយោបាយថាហ៊ុនសែនអត់ខ្លាចទេអាទ្រឹស្ដីហ្នឹងនោះទ្រឹស្ដីចាំទៅសោតទៅអីអ្នកខ្លះគេយកទ្រឹស្ដីអាឡម៉ង់ខ្ញុំថាឯងចាំសោតទ្រឹស្ដីអាឡម៉ង់អីវៃខ្មែរយើងអ្នកនៅអាឡម៉ង់មកកោកចេះភាសាអាឡម៉ង់ទៅយកអាប្រព័ន្ធប្រទេសអាឡម៉ង់នោះបកប្រែទាំងដុលមកសោតបដោយទៅចាំច្បិចច្បោចទៅអីបើអ្នកខ្លះចង់សោតទ្រឹស្ដីឲ្យល្អណាចង់ធ្វើដូចស្វីសណាទៅយកអាប្រព័ន្ធប្រទេសស្វីសហ្នឹងមកស្វីសវាមិនដុតចោលណាប្រព័ន្ធហ្នឹងច្បាប់វាមិនដុតចោលណាទៅយកទាំងដុលមកសោតតែម្ដងទៅហើយមកសោតទៅល្អបើតែសួរហ៊ុនសែនខ្លាចហ្នឹងទេតែហ៊ុនសែនមិនខ្លាចទេហ៊ុនសែនគាត់អត់មានខ្លាចទេគាត់ខ្លាចតែគណៈបកសង្គ្រោះជាតិដែលមានការគ្រប់គ្រងតែប៉ុណ្ណោះដែលមានការគ្រប់គ្រងច្រើនជាងគាត់តែប៉ុណ្ណោះហ៊ុនសែនអត់ខ្លាចគោលនយោបាយហ៊ុនសែនអត់ខ្លាចសភៅបៃតងហ៊ុនសែនអត់ខ្លាចទ្រឹស្ដីហ៊ុនសែនអត់ខ្លាចអ្នកដេញយួនចេញតែ8ម៉ោងហ៊ុនសែនអត់ខ្លាចអ្នកដែលជាពាក់លុយគាត់ហ៊ុនសែនអត់ខ្លាចអ្នកអីទាំងអស់ហ៊ុនសែនខ្លាចតែបកណាដែលមានប្រជាជនគ្រប់គ្រងច្រើនជាងប៉ភ្លីប៉ភ្លើអ៊ីឡប់អាចខ្សៀជាគ្នាហើយបៃព្រោះយាបណ្ឌិតមាន2បណ្ឌិតមាន2ខ្ញុំនិយាយម្ដងណាបាទវិសាលទាគេហៅថាបណ្ឌិតសញ្ញាបត្រនិងបណ្ឌិតគតិបណ្ឌិតបណ្ឌិតសញ្ញាបត្រគឺវាឡើងទៅតាមប្រព័ន្ធគឺគេមានប្រព័ន្ធអប់រំគេមានកម្មវិធីសិក្សាតម្រូវឲ្យយើងបំពេញលក្ខខណ្ឌឧទាហរណ៍ថាយើងរៀនអត់បណ្ឌិត3ឆ្នាំយើងត្រូវបំពេញលក្ខខណ្ឌឲ្យខ្លះបំពេញលក្ខខណ្ឌឧទាហរណ៍ថាដូចជាត្រូវការសរសេរនៃខេបកបតចំនួនប៉ណេះទំព័រត្រូវការចុះស្រាវជ្រាវប៉ណេះទំព័រត្រូវការហាត់ប៉ណេះទំព័រអញ្ចឹងយើងបំពេញឲ្យបានគ្រប់លក្ខខណ្ឌទៅតាមតម្រូវការរបស់សាកលវិទ្យាល័យនឹងទៅនឹងយើងបានសញ្ញាបត្រប៉ុន្តែបណ្ឌិតមួយទៀតគេហៅថាគតិបណ្ឌិតគតិបណ្ឌិតនោះគឺគេវាស់វែងដោយបញ្ញាគតិបណ្ឌិតគេវាស់វែងដោយបញ្ញាហើយគេវាស់វែងដោយគុណធម៌នឹងទង្វើដែលប្រកបដោយគុណធម៌បញ្ញាខុសពីឆ្លាតណាប្រិយមិត្តបាទរស់ចន្ទាជួងលុបជាងគេបញ្ញាខុសពីឆ្លាតប្រិយមិត្តបែងចែកដាច់មនុស្សឆ្លាតនិងមនុស្សមានបញ្ញាខុសគ្នាណាម៉ាសេងទីនិងតារាសូនសេងទីតារាសូនអេជេអេជេទៅតែមានចំណុចខ្លះយើងស្ដាប់ទៅវាកើនចំណេះដឹងដែរណាដូចតែខ្ញុំនិយាយរឿងបញ្ញាហើយនឹងឆ្លាតអានឹងខុសគ្នាណាខ្មែរ painter តាប់លើតាប់លើបាទប៉ាភ្លីអាប៉ាភ្លីប៉ាភ្លើ
តាប់លោសរសេរឯងធ្វើសមានភាសាបារាំងខំប្រឹងអានសងប់តាមពិតភាសាខ្មែរសោះប៉ាភ្លីប៉ាភ្លឺមកចង់បោកខ្ញុំដែរអេតាប់លោលេងមកក្បាច់នេះបាទពុកសរសេរពុកសរសេរថាម៉េចស៊ូវនីលោកប្រណៃប្រិយមិត្តយល់ទេខ្ញុំនិយាយថាបញ្ញាខុសឆ្លាតខុសពីបញ្ញាបាទអ្វីទៅដែលហៅថាបញ្ញាឆ្លាតនិយមន័យមែនទេឆ្លាតអានេះតាមទស្សនវិជ្ជាណាទស្សនវិជ្ជាវាអាចខុសពីវចនានុក្រមខ្លះវាអាចដូចវចនានុក្រមពីព្រោះទស្សនវិជ្ជាគេជ្រៅវចនានុក្រមគឺច្រើនពន្យល់ពាក្យទស្សនវិជ្ជាគេពន្យល់គំនិតខុសគ្នាណាមានពេលខ្លះពាក្យវាឆ្លុះបញ្ចាំងពីគំនិតពាក្យខ្លះពាក្យជ្រៅអញ្ចឹងបាត់បងប្អូនគាត់មើលនៅក្នុងវចនានុក្រមអីពាក្យនឹងផ្សេងណាព្រោះតែនៅក្នុងទស្សនវិជ្ជាគេនិយាយផ្សេងអញ្ចឹងទៅដោយសារទស្សនវិជ្ជាគេពន្យល់គំនិតគេពន្យល់សច្ចៈគេពន្យល់អញ្ចឹងព្រោះតែវចនានុក្រមគេពន្យល់ពាក្យនឹងមានន័យថាម៉េចអញ្ចឹងទេពាក្យថាឆ្លាតមានន័យថាជាសមត្ថភាពរបស់មនុស្សសមត្ថភាពរបស់មនុស្សដែលអាចបត់បែនទុនភ្លុនរហ័សនិងដោះស្រាយបញ្ហាក្នុងការដោះស្រាយបញ្ហាអញ្ចឹងមនុស្សដែលឆ្លាតវាមាន3ពាក្យសំខាន់សំខាន់គេហៅថារហ័សមនុស្សឆ្លាតនោះរហ័សរហ័សមែនទេបត់បែនបាទរហ័សបត់បែនដែលខ្លះគេហៅតតិចតិចនិចមនុស្សដែលមានតិចនិចអញ្ចឹងយើងថាជាទៅថារហ័សតិចនិចបច្ចេកទេសតិចនិចហ្នឹងមិនមែនភាសាខ្មែរទេណាភាសាបារាំងភាសាខ្មែរយើងថាបច្ចេកទេសថាយើងមនុស្សដែលរហ័សមានបច្ចេកទេសហើយដោះស្រាយបញ្ហាអាហ្នឹងគេហៅមនុស្សឆ្លាតមនុស្សឆ្លាតទៅណាប្រយមិត្តម្ដងទៀតមនុស្សឆ្លាតគឺជាមនុស្សដែលរហ័សរហួនមានខួរក្បាលរហ័សរហួនឬ flex បាទមួយទៀតគឺមានបច្ចេកទេសតិចនិចតតិចរហ័សអានឹងមនុស្សឆ្លាតហើយដោះស្រាយបញ្ហាបញ្ហាខ្លះយើងមើលមិនធ្លុះគេមើលធ្លុះហ្នឹងអានឹងគេហៅថាឆ្លាតចុះអ្នកដែលមានបញ្ញាមនុស្សឆ្លាតមិនប្រកាសថាមានបញ្ញាទេប៉ុន្តែមនុស្សដែលមានបញ្ញាគឺជាមនុស្សឆ្លាតអូតូម៉ាទិកណាសេងទីនិងខ្ញុំចន្ទាអុកស៊ីណាតបញ្ញាគឺជាពន្លឺមើលឃើញសេចក្តីពិតចប់ខុសគ្នាត្រង់ហ្នឹងទេបាទបញ្ញាគឺជាពន្លឺមើលឃើញសេចក្តីពិតឬខ្លះគេនិយាយថាបញ្ញាគឺជាពន្លឺមើលឃើញនៅសច្ចៈខ្លះគេថាសច្ចៈធម៌ខ្លះគេថាសេចក្តីពិតសេចក្តីពិតសេចក្តីពិតមានន័យថាជាសច្ចៈធម៌នឹងឯងហើយមនុស្សដែលមានបញ្ញាជាទូទៅគឺមានគឺឆ្លាតអូតូម៉ាទិកហើយនៅក្នុងពុទ្ធសាសនាគេហៅថាបញ្ញាមិនមែនជាថ្នាក់កំពូលទេជាថ្នាក់មធ្យមទេមនុស្សដែលមានបញ្ញាគ្រាន់តែជាមនុស្សដែលមើលឃើញនៅសេចក្តីពិតប៉ុន្តែមិនទាន់ឈានចូលដល់មនុស្សគេហៅថាលះបង់អ្នកខ្លះមានបញ្ញាគឺថ្នាក់របស់អ្នកនេះមានប្រសង់នៅក្នុងហ្នឹងអាចដឹងណាថៃនរិនណាបញ្ញាគឺជាថ្នាក់ដែលមើលឃើញនៅសេចក្តីពិតនៅឡើយឯងមិនទាន់ជាថ្នាក់ដែលលះបង់នៅសេចក្តីលោភលន់លោភៈទោសៈអ្នកដែលយល់អ្នកដែលដឹងថាហ្នឹងជាសេចក្តីពិតអាហ្នឹងគេហៅថាមានបញ្ញាមួយប៉ុន្តែអ្នកដែលលះបង់
អ្នកដែលលះបង់អានឹងដឹងហើយលះបង់បានដឹងហើយធ្វើបានអានឹងវាមានឈានរបស់វាធៀបនៅក្នុងពុទ្ធសាសនាហើយមានឈានឈានវាទៅលើទៅលើប៉ុន្តែខ្លះគេថាអូអ្នកនឹងមានបញ្ញាបញ្ញាគឺជាឋានៈដែលពលត្រូវនៅសេចក្តីពិតតែមួយគត់គឺជាឋានៈដែលដឹងថានឹងជាសេចក្តីពិតហើយអ្នកដែលមានបញ្ញាមនុស្សឆ្លាតបោកក៏បានទេមនុស្សដែលមានបញ្ញាមើលឃើញគេឆ្លាតប៉ុន្តែមនុស្សដែលឆ្លាតមិនប្រកបតែមានបញ្ញាទេអញ្ចឹងបាទខ្ញុំនិយាយនេះពាក់ព័ន្ធជាមួយបណ្ឌិតបណ្ឌិតខ្លះគាត់ឆ្លាតតែអត់មានបញ្ញាគាត់ឆ្លាតតែមានបញ្ញាឧទាហរណ៍ថាយើងមើលបណ្ឌិតក្រមការពិតគឺថាអាការរបស់ឆ្នោតនឹងហ៊ុនសែនជាអ្នកចាត់ចែងហាការពិតថាកោចោបងនឹងវាក្រោមបញ្ជាហ៊ុនសែនការពិតថាបោះអាមិចក៏វាអត់ឈ្នះហ៊ុនសែនដែរអានឹងការពិតប៉ុន្តែមនុស្សដែលឆ្លាតមួយចំនួនគេមានទ្រឹស្ដីគេមានសុភ័យបៃតងគេនិយាយដូចខឹមវាសនានឹងគាត់ឆ្លាតខឹមវាសនាឆ្លាតខឹមវាសនាជាមនុស្សឆ្លាតតែមិនជាមនុស្សដែលមានបញ្ញាគាត់មើលអត់ធ្លុះនៅការពិតថាការពិតមានតែដេកផ្ទះមួយគត់ដែលឈ្នះហើយបើមិនជឿបងប្អូនដេកផ្ទះទូទាំងប្រទេសមើលបើមិនជឿដេកផ្ទះទូទាំងប្រទេសមើលដេកផ្ទះឲ្យបាន5លានឬក៏ថាអញមិនជឿទេវាថាដេកផ្ទះ5លានមើលអញដើម្បីឲ្យវាទេអញយកតោះគណៈបកប្រជាជនយើងទាំងអស់យើងទៅដេកផ្ទះហេគណៈបកប្រជាជនខ្លាចណាស់ដេកផ្ទះហ្នឹងណាដោយខ្ញុំថាអញ្ចឹងបើក្រសួងអប់រំមួយមានគ្រូ20ម៉ឺនអ្នកទូទាំងប្រទេសឥឡូវខ្ញុំសួរមើលប្រិយមិត្តបើគ្រូ20ម៉ឺនអ្នកដេកផ្ទះតើគ្រូគាំងឬក្រសួងអប់រំគាំងបើគ្រូ20ម៉ឺនដេកផ្ទះសោះទាំងអស់អត់សាលារៀនមានសាលាអត់មនុស្សទៅមានសភៅអត់មនុស្សអានប្រិយមិត្តតើសោះវាទៅណាសោះក៏អត់មានសាលារៀនសាលាត្រូវបិទទ្វារប្រព័ន្ធរដ្ឋក្រសួងទាំងអស់បុគ្គលិកត្រូវបិទទ្វាររដ្ឋមន្ត្រីក៏អត់មានតម្លៃដែរគឺអត់មានតម្លៃដែរថាវាគាំងទាំងអស់អញ្ចឹងអាការដេកផ្ទះហ្នឹងណាមានតែបអមីអថោងទេបកដែលយកសារគម្រាមកំហែងរបស់គណៈបកប្រជាជនរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននឹងយកទៅគម្រាមអត់យល់ទេហ៊ុនសែនគាត់យល់ច្បាស់គណៈបកប្រជាជនទាំងអស់យល់ច្បាស់ណាសេងទីសរញ្ញជនគេយល់ច្បាស់ណាថាដេកផ្ទះវាងាប់វាងាប់អាអ្នករៀបចំមិនណោះអញ្ចឹងហើយបានតែយើងថាដេកផ្ទះឈ្នះឯងបាទលៀងស៊ីងវូអញ្ចឹងជាប្រធានបទទី1យើងចូលប្រធានបទទី2ខ្លីតែមួយម៉ាត់ទេអ្វីដែលយើងធ្វើបាននិងអ្វីដែលយើងមិនអាចធ្វើបានប្រិយមិត្តឥឡូវនេះខ្ញុំដាក់សំណួរ5សំណួរទៅប្រិយមិត្តហើយខ្ញុំដាក់ឲ្យខ្ញុំឆ្លើយខ្លួនឯងខ្ញុំឆ្លើយចំនួនប្រិយមិត្តទៅចុះឥឡូវគេកែប្រែច្បាប់សញ្ជាតិដែលយោងតាមវត្ថុអាស៊ីសេរីថាតាមរយៈច្បាប់នោះជនជាតិអន្តោប្រវេសន៍ខុសច្បាប់ទាំងអស់អាចក្លាយជាសញ្ជាតិខ្មែរតើយើងអាចទៅទប់ស្កាត់ច្បាប់សញ្ជាតិនឹងបានដែរឬទេចម្លើយគឺអត់នេះភីណាអត់មិនចឹងគេហៅថាបំប៉ោងតួលេខឧទាហរណ៍គណៈបកប្រជាជនទៅបំប៉ោងតួលេខហើយយើងដឹងតើយើងអាចធ្វើបានដែរឬទេទប់ស្កាត់កុំឲ្យគេបំប៉ោងតួលេខចំនួនទី2ចម្លើយគឺអត់គណៈបកប្រជាជនដើរចែកលុយដើរចែកលុយជួលមនុស្សទៅបោះឆ្នោតមនុស្សសល់ចន្ទិតនិងហេងឡាយ
សៀងអ៊ីត្បូងឃុំតើអ្វីទាំងអស់នោះយើងអាចទទួលស្កាត់គណៈបកប្រជាជនកុំឲ្យដើរចែកលុយបានដែរទេចម្លើយគឺអត់ធ្វើបានទេហ្នឹងហើយយើងនេះធ្វើមិនឲ្យយើងសួរមើលមើលណានឹងធ្វើមិនគណៈបកប្រជាជនចាប់កឹមសខាដាក់គុកតើយើងអាចទៅដោះលែងកឹមសខាបានដែរទេឥឡូវយើងអាចធ្វើបានទេចម្លើយទី4គឺវាអត់ណាសុកចន្ទ្រះនិងបេះដូងកាន់សិលប្រសវិតចំណែកទី5ចុងក្រោយយើងចង់ឲ្យគណៈបកសង្គ្រោះជាតិចូលរួមប្រកួតនៅឆ្នាំ2018នេះថៃវណ្ណៈណានឹងរស់ចន្ទាសេងទីតើយើងអាចធ្វើបានដែរទេអត់អត់ទេហើយអាហ្នឹងគេហៅថាអ្នកដែលមើលឃើញដំណងណាអ្នកមានបញ្ញាមែនតែខ្ញុំមានបញ្ញាប្រិយមិត្តក៏មើលឃើញក៏មានបញ្ញាដែរគង់សភាវាអត់ហេតុនេះថាវាអត់ថាវាអត់ថាវាអត់ដូចខ្ញុំថាហ្នឹងគណៈបកអាទាំងអស់ហ្នឹងគឺហ៊ុនសែនរៀបចំទេគាត់ចង់ឲ្យណាប្រមាណក៏អីក៏បានដែរហើយអាការបោះឆ្នោតនេះទៅបោះទៅអីខ្ញុំសួរទៅបោះខ្ញុំថាទៅបោះទៅអីជាងឡានបៃកង់ទៅបោះធ្វើអីចង់យកគណៈបកចូលរួមចូលធ្វើអីអាខ្លះហ្នឹងដូចថាទៅចូលមែនតែនអាចូលមែនតែនដូចខឹមវាសនាដូចបកមូលដ្ឋាននេះគេចូលមែនតែនអាខ្លះគេចូលបានលុយណាគេបកកើតគណៈបកនេះគេបានលុយអំពីការបកកើតគណៈបកហើយឯងបកកើតបានលុយសោះហើយឥឡូវយើងសួរថាវាអត់ដឹងទេវាអត់ដឹងថាអាគណៈកម្មការជារៀបចំការបោះឆ្នោតការបោះឆ្នោតទាំងអស់ហ្នឹងវាស្ថិតនៅក្រោមការបញ្ជារបស់ហ៊ុនសែនរបស់គណៈបកប្រជាជនអានេះពិតឬមិនពិតបាទគ្រាន់តែមនុស្សឆ្លាតគេទៅតែងនិពន្ធគេថាគេទៅប្រើវោហារសាស្ត្រគេថាបងប្អូនណាអាផលប្រយោជន៍ផ្ទាល់ខ្លួនគេទៅនិយាយណាអានេះមនុស្សឆ្លាតអញ្ចឹងអាទាំងអស់ដូចតែខ្ញុំថាមិញហ្នឹងណាយើងធ្វើអត់បានទេ Rashford បាទ Marcus Rashford អ្វីដែលយើងធ្វើបានគឺអីគេមកប្រិយមិត្តអ្វីដែលយើងធ្វើបានគុំទៅបោះឆ្នោតហាគុំទៅសួរនៅក្នុងនេះគេសួរក្នុងនេះបាទអ្វីដែលយើងធ្វើបានអីគេអេខ្ញុំទត់មកឆ្លើយមកអក្សរថៃឥឡូវនេះរឿងច្បាប់សញ្ជាតិដាក់ដាសុធីនិងអាក្តាមប្រៃសង្គមឯកោដេកផ្ទះអ្វីដែលយើងអាចធ្វើបានក្តាមប្រៃដេកផ្ទះហ្នឹងណាឥឡូវខ្ញុំសួរដេកផ្ទះអ្នកណាដែលធ្វើមិនបានយើងមិនអាចទៅកែច្បាប់សញ្ជាតិបានទេឥឡូវថ្ងៃប្រហែលថ្ងៃនេះគេធ្វើកែច្បាប់សញ្ជាតិដើម្បីបង្វែរកុំឲ្យយើងទៅនេះណាបើណាឈុនសុកច័ន្ទឥឡូវខ្ញុំសួរឈុនសុកច័ន្ទគេកែច្បាប់សញ្ជាតិសុកចាន់ឯងទៅធ្វើបានអត់អាហ្នឹងបើសុកចាន់ឯងថាខ្ញុំធ្វើបានអើទៅធ្វើកែច្បាប់ហ្នឹងមើលកុំឲ្យបរទេសចូលសញ្ជាតិខ្មែរស្របច្បាប់ឥឡូវធ្វើបានអត់អត់បានទេហើយសុកវិសានផៃសិផានបាទបូរីថៃវិនថៃភីណាគីមហុងឆនសុកចាន់រះដេកផ្ទះបើថាដេកផ្ទះធ្វើអត់បានទៀតដេកផ្ទះគ្មានអ្នកណាធ្វើអត់បានធ្វើបានគ្រប់គ្នាដេកផ្ទះធ្វើបានគ្រប់គ្នាប៉ុន្តែអ្វីដែលយើងបារម្ភខ្លាចគេបំផោងឈ្មោះបើគេចង់បំផោងក៏យើងមិនអត់អាចទៅធ្វើឲ្យគេបានដែរបើគេចង់កែតួលេខក៏យើងមិនអាចទៅធ្វើឲ្យគេបានដែរការបោះឆ្នោតនេះស្រេចតែគណៈបកប្រជាជនអត់មានអ្នកណាត្រួតពិនិត្យអត់មានអីទេគណៈបកប្រជាជនគេធ្វើឲ្យក៏បានដែរហើយការបោះឆ្នោតនេះបាច់ទៅបោះស្អីបើហ៊ុនសែនគាត់ឈ្នះបារីនឹងមានគេថា
មានអាហ្នឹងមនុស្សល្ងងមួយទៀតល្ងងហ្នឹងគឺមិនដុំនៅបាក់មូលដ្ឋានហ្នឹងបងមនុស្សល្ងងតែឆ្លាតល្ងងហ្នឹងនៅក្នុងពុទ្ធសាសនាគេហៅថាផ្ទុយនឹងបញ្ញាមនុស្សល្ងងខ្លះឆ្លាតតែប្រិយមិត្តផ្ទុយបញ្ញាមានន័យថាមនុស្សដែលពលមិនត្រូវនៅសេចក្តីពិតសេចក្តីពិតគឺថាការបោះឆ្នោតហ៊ុនសែនរៀបចំទេថាបោះហាមិចក៏វាអត់កើតដែរមែនទេហ៊ុនសែនគាត់ចង់បានកាន់អំណាចមកជីវិតគឺគាត់ត្រូវកំទេចអាតូចតូចតម្រាំតែផ្ដុំគ្នាបានណាតម្រាំតែផ្ដុំគ្នាបានហ្នឹងគឺទៅហើយហើយគេមាននិយមន័យគេច្រើនណាគណៈបកខ្លះគេឲ្យនិយមន័យថាបើមិនទៅចេះមិនទៅថាអត់កើតទេអានឹងអត់កើតទេមិនបាច់ថាសភៅស្អីទេសភៅបៃតងសភៅស្អីសភៅពណ៌ក្រហមស្អីក៏ដោយមែនទេហងសវណ្ណរីថាសភៅស្អីក៏ដោយបើបងគៀងហ៊ូសភៅស្អីក៏ដោយល្ងងល្ងងម៉េះការពិតហ្នឹងគឺធ្វើវាអត់បានទេអ្វីដែលយើងធ្វើបានគឺដេកផ្ទះណាបាទមនុស្សអវិជ្ជាមិនល្ងងទេសំទោសបាទអវិជ្ជាល្ងងហ្នឹងវានេះទៅហើយការពិតវាទៅអត់កើតទេមានតែដេកផ្ទះនិងផ្ដុំគ្នាជាមួយគណៈបកមានតែកុំចូលរួមប្រិយមិត្តនៅក្នុងព្រះពុទ្ធសាសនាខ្ញុំនិយាយរឿងព្រះពុទ្ធសាសនាមួយចុះមានឆានាម៉ាឆានាម៉ាតឆានាម៉ាតនឹងគាត់អាងថាគាត់ជាព្រះសង្ឃចាស់ជាងគេហើយដើរតាមបំរើព្រះពុទ្ធយូរហើយជាបងជាអ្នកនាំព្រះពុទ្ធទៅគេដើរតាមទៅបួសឲ្យចឹងទៅអញ្ចឹងគាត់គិតថាគាត់មានវ័យចំណាស់ជាងគេគាត់មានអំណាចជាងគេគាត់ស្ដាប់ពីណាទាំងអស់ហើយរហូតដល់គាត់គិតថាពេលដែលព្រះពុទ្ធបរិនិព្វានទៅគាត់កាន់ក្តាប់សង្ឃនឹងហ្មងអំណាចសង្ឃទាំងអស់គឺគាត់កាន់កាប់ទាំងអស់ដល់តែពេលអញ្ចឹងមុនពេលបរិនិព្វានមានសាវកគេសួរថានៅពេលដែលព្រះអង្គបរិនិព្វានទៅតើយើងត្រូវទប់ទល់ជាមួយនឹងភិក្ខុឆានាម៉ាតនឹងយ៉ាងម៉េចព្រះពុទ្ធផ្ដាំថាកុំនិយាយរកគាត់ប្រិយមិត្តអ្នកធ្លាប់បួសដឹងខ្ញុំអត់ដែរបួសទេខ្ញុំអានសភៅទេមែនទេពីណាព្រះពុទ្ធទ្រង់ផ្ដាំថាកុំឲ្យនាំគ្នានិយាយរកភិក្ខុឆានាម៉ាតហើយអត់មានណានិយាយរកគាត់ងាប់បណ្ដោយគាត់ចង់បញ្ជាគេគាត់ធ្វើទៅគេមិនតណាគេអត់តគាត់និយាយរកទេអានឹងអាក្បាច់គេហៅថានៃរូបមន្តពហិការដេកផ្ទះហ្នឹងណាគឺយើងធ្វើតាមពុទ្ធអវត្តដេកផ្ទះហ្នឹងគឺជាពាក្យគេលេងទេគេខ្លែមិនមែនយើងដេកទេកុំមានន័យថាកុំធ្វើសកម្មភាពដែលសត្រូវឬក៏ដែលគូបដិបៈធ្វើចង់ឲ្យយើងធ្វើគូបដិបៈចង់ឲ្យយើងទៅបោះឆ្នោតយើងកុំទៅបោះឆ្នោតពាក្យថាដេកផ្ទះហ្នឹងណាមានន័យថាកុំទៅបោះឆ្នោតមិនមែនដេកសមុខទេហើយតែមួយថ្ងៃហ្នឹងរាល់ថ្ងៃយើងក៏ដេកដែរណាដែរមិនដេកអ្នកធ្លាប់បួសដឹងមិនសួរថាខ្ញុំនិយាយខ្វះផងគេថាលោកគ្រូបាទលោកគ្រូតារានិយាយខ្វះអត់ខ្វះទេប្រពុតផ្ដាំថាកុំនិយាយរកុំនិយាយរដល់តែកុំនិយាយរគាត់ទៅបញ្ជាគេទៅទៅអត់មានមកវត្តមិនមកវត្តតែប្រទេសឥណ្ឌាហ្នឹងវត្តចេតពុនផងគាត់ចង់គ្រប់គ្រងសង្ឃវត្តក៏នឹងមានប្រមាណ10,000អង្គមកប្រទេសឥណ្ឌាហ្នឹងបាទគាត់ដើរទៅអានិយាយរគាត់មនុស្សមានអំណាចនៅពេលណាដែលនិយាយទៅគេស្ដាប់តើបើនិយាយទៅគេលែងស្ដាប់អានឹងវាងាប់អីហើយលែងមានន័យអីហើយ
វាអត់មានន័យអីទេដូចគ្នាណាអាការបោះឆ្នោតហ្នឹងវាមានន័យដោយសារតែយើងវាមានយើងចូលរួមវាមានយ៉ាងសង្គមាវាមានខឹមវាស្នាយទៅចូលរួមហ្នឹងណាឥឡូវសាគណៈបកតូចតូចទាំងអស់និងប្រជាជនទាំងអស់នាំគ្នាគុំនិយាយប្រើប្រាស់រូបបមុនរបស់ព្រះពុទ្ធព្រះពុទ្ធតាមម៉ាត់គុំនិយាយរគុំនាំគ្នានិយាយរឥឡូវនេះបើប្រទេសកម្ពុជាអ្នកកាន់ពុទ្ធសាសនាភាគច្រើនហេតុអីបានជាយើងមិនអនុវត្តតាមនេះពុទ្ធអវាទយើងនាំគ្នាគុំនិយាយរគណៈបកប្រជាជនទៅធ្វើទៅព្រោះយើងធ្វើឲ្យវាអត់កើតឥឡូវបើយើងទៅជេរគេចាប់ដាក់គុកអាមិនបាច់ជេរទេសំបីដូចសូនារាបើនិយាយគេចាប់ដាក់គុកបើនិយាយវាគុកមែនទេបើជេរហ្នឹងគឺគុកលឿនហ្មង82ឆ្នាំតាមចាប់ដល់ផ្ទះបបតកម្មវាជាប់គុកដែរគេថាញុះញង់គេវាយគេឲ្យពួកគេឲ្យពួកស៊ីវិលពួកណែអត់ស៊ីប្រាក់ខែរដ្ឋទេគេឲ្យប្រជាការពីហ្នឹងទៅវាយវាយហើយយើងយំមានទោសពីបាត់ពីបាត់ធ្វើឲ្យអ្នកវាយនឹងប៉ោងដៃអ្នកឯងយំអ្នកឯងនឹងដោយសារតែមុខអ្នកឯងនឹងមើលទៅឌឺឌឺអញ្ចឹងបានគេធ្វើឲ្យសន្តិសុខនឹងវាយអញ្ចឹងត្រូវមានទោសពីបាត់បង្កហេតុឲ្យសន្តិសុខវាយស្នាមមេដៃហើយត្រូវសងជំងឺចិត្តដែលនាំឲ្យសន្តិសុខបាក់ដំបងអវាយបែកក្បាលបាក់ដំបងអាដំបងសន្តិសុខវាយពើងបាក់ទៅហូរឈាមទៅគេថាឈាមអ្នកឯងនឹងណាមានសន្តិសុខខ្លះគេកើតជំងឺខ្សោយបេះដូងជំងឺសន្តិសុខខ្លះខ្លះគ្នាឃើញឈាមអត់បានទេដោយសារតែអ្នកឯងនឹងមែនទេធ្វើឲ្យសន្តិសុខខឹងទើបសន្តិសុខវាយហើយបាក់ដំបងចេញឈាមធ្វើឲ្យសន្តិសុខម្នាក់ដែលខ្សោយបេះដូងនឹងគាត់ទៅពេទ្យដូច្នេះត្រូវសងជំងឺចិត្តអ្នកដែលខ្សោយបេះដូងត្រូវជាប់គុកពីបាត់បង្កឲ្យគេវាយអានឹងចឹងគណៈបកប្រជាជនអានឹងការពិតឈឹមនុតនឹងខីណេងមមរីរីការពិតឯការមិនពិតគឺសភើបៃតងអានឹងទ្រឹស្ដីតើងាប់អើយមកទ្រឹស្ដីសរសេរឈ្នះសូនារ៉ានេះណាកុំថាឡើយសរសេរនិយាយតែមិនឈ្នះផងតាមនិយាយលេងណាស៊ូ Tiger Cam និងសែតសូម៉ាលីបាទបាច់ចាំសភៅបាច់តងសភៅយន្តការ8ចំណុចអីទេផ្សេងកូនពៅផ្សេងគង់នៅនឹងរស់ចាំថាទ្រឹស្ដីសរសេរប្រកួតជាមួយសូនារ៉ាក៏បានដែរនេះមកប្រកួតគ្នាសរសេរសភៅរឿងប្រមូលឯកសារទ្រឹស្ដីមកចេញមកចប់ខ្ញុំយកចងក្រងខ្ញុំសរសេរឲ្យសភៅនឹងអានទៅមនុស្សទៅយថាសួរក៏បានដែរប្រទេសនឹងក៏លេខទៅប្រទេសដែលសូនតារារសេងទៅយថាសួរក៏បានដែរតែសួរអាទ្រឹស្ដីហ៊ុនសែនខ្លាចអត់ហ៊ុនសែនមិនខ្លាចទេគាត់ខ្លាចគណៈបកដែលមានសម្លេងគាំទ្រខ្ពស់ជាងគាត់អានឹងគេហៅថាសច្ចៈធម៌ណែស្រឡាញ់សន្តិភាពបាទបែកឆ្នាំអាបែកឆ្នាំអីគេអានឹងការពិតទេការពិតអញ្ចឹងអ្វីទាំងអស់ហ្នឹងយើងមិនអាចធ្វើបានទេអ្វីដែលយើងអាចធ្វើបានគឺដេកផ្ទះដេកផ្ទះហើយរឿងថាកំពីស្អីអាហ្នឹងគឺអត់ទេយើងយកតាមពុទ្ធវាទទៅយើងសាកនាំគ្នាគុំនិយាយរកគណៈបព្វជិជនមើលបងប្អូនឥឡូវយើងមើលណែហ៎យើងទៅបាតកម្មអាហ្នឹងយើងធ្វើបានទេវាជាប់គុកយើងនិយាយដូចសូនារានៅស្រុកខ្មែរថាវាជាប់គុកមែនទេហ៎យើងទៅស្អីណែជេអាហ្នឹងថាវាជាប់គុកប៉ុន្តែសួរបើយើងបិទមាត់កុំនិយាយរកគណៈបព្វជិជនយើងធ្វើបានអត់ហាកាមេរ៉ាចៅអីគេវរិតអមរិតហ៎អានេះគេបាទសុំសេងឈួតបាត់មួយក្បាលហើយបាទអេអត់ជឿខ្ញុំធ្វើសាកមើលសុំសេងអត់យល់ទេណោះអានឹងពុទ្ធវាទរឿងឆាន់កូម៉ាអាឆាន់ណាអាម៉ាត
ហើយប្រដាច់ប្រគុណមានប្រដាច់ប្រគុណព្រះអង្គណាដែលជាប្រដាច់ប្រសង់ប៊ូអើយសុំទោសប្រដាច់ប្រគុណដែលជាសង់ប៊ូអានឹងគឺគាត់ដឹងថាអីលោកគ្រូនិយាយត្រូវដែរហើយទៅមើលពុទ្ធប្រវត្តិទៅគឺកន្លែងនឹងមិនមែនមុនបាសុកហានបាមុននឹងពុទ្ធបរិនិព្វានប្រាប់ថាគុំនិយាយរកហើយគាត់ក៏ថាអញដែលពុទ្ធបរិនិព្វានអញក្តាប់សង់យកទាំងអស់ចុះគាត់អាងគាត់ធំជាងគេគាត់ចាស់ជាងគេគាត់អាងថាគាត់ជិតស្និទ្ធជាមួយពុទ្ធនោះគាត់ស្ដាប់ពុទ្ធទៀតគាត់ថាពុទ្ធនឹងមើលស្អីអត់ស្ដាប់ទេមែនទេបាស៊ីវពីងបាជាងឡានបៃកង់ហើយដល់ទៅពេលអញ្ចឹងអត់និយាយរកទៅគៀងមកគៀងស្ញាញ់មកប្រទេសឥណ្ឌាសង់ទាំងអស់គ្មានណានិយាយរកទេដូចគ្នាប្រិយមិត្តណាបើកុំគណៈបកអមិយថោងទាំងអស់ហ្នឹងទៅនិយាយរោជាមួយគណៈបកប្រជាជនគណៈបកប្រជាជនភ័យណារាល់ថ្ងៃណាបើសិនជាយើងនិយាយរឿងយួនហ្នឹងឯងជាប់គុកណាប៉ុន្តែបើសិនជាអាយ៉ងរបស់គាត់និយាយថាយើងប្រឆាំងជាមួយនឹងពួកយួនដេញយួនចេញតែ8ម៉ោងណាអត់ជាប់គុកទេហើយអញ្ចឹងថាហ្នឹងវាអត់មានអធិបុលក៏ប្រជាជនគ្រប់គ្រងការពិតការពិតគឺវាអញ្ចឹងបើនេះទូចណារ៉ាន់បាទអួតម្លេះលោកគ្រូអួតហើយនឹងការពិតវាខុសគ្នាខ្ញុំនិយាយការពិតបាទខ្ញុំនិយាយការពិតឥឡូវខ្ញុំថាសរសេរសភៅខ្ញុំចង់សរសេរណាមិនសភៅបៃតងទេខ្ញុំសរសេរសភៅអន្ត្រីអន្តនុក៏បានដែរបៃតងវាមានតែ1ពណ៌ទេបើថាអន្តនុវា7ពណ៌ខ្ញុំសរសេរសភៅ7ពណ៌ណាខ្ញុំឲ្យទូចណារ៉ាន់ឯងអានអានអានឲ្យកលេចទៅឃើញកម្ពុជាខ្លាចយថាសួរក៏ហ៊ុនសែនដល់ខ្លាចដែរអត់អាចទៅខ្លាចទេហើយយើងយកតាមពុទ្ធវត្តទៅគឺកុំនិយាយរកអានឹងចំណុចមួយហើយមួយទៀតណាទូចនរិនដែលខ្ញុំនិយាយខាងដើមនេះពាក់ព័ន្ធជាមួយនឹងបញ្ញាហើយនឹងឆ្លាតបញ្ញាមានន័យថាមើលឃើញការពិតឥឡូវខ្ញុំនិយាយការពិតតើខ្ញុំថាគណៈមកក្រុមមកបកមូលដ្ឋានណាកុំថាឲ្យសោតទ្រឹស្ដីគ្រាន់តែនិយាយនឹងក៏មានអ្នកមើលតែជាងខ្ញុំដែរឥឡូវកន្លែងណាថាមើលពិតឥឡូវគេមានគេមើលប្រមាណណាមុនប្រិយមិត្តថាមានអ្នកមើល2ចុចថ្ងៃមុនមានអ្នកមើល 7.5 ចុចហើយថ្ងៃមុននេះម្សិលមិញថ្ងៃបាទម្សិលមិញថ្ងៃវាដូចជា4ចុចខ្លះគេថា 4.3 4.7 អីណោះមកផ្លែតមកផ្លែតណាហើយឥឡូវនេះយើងមើលទៅណាយើងមើលយ៉ាងសង្កមាគាត់និយាយមានណាមនុស្សប្រមាណអ្នកមើលហើយឃើញលីច័ន្ទវតីគាត់ផុសគាត់យកការផ្សាយផ្ទាល់របស់គណៈបកគូប្រកួតដ៏អស្ចារ្យរបស់សម្ដេចយជូគឺគណៈបកពេជ្រស្រស់នេះផ្សាយកន្លះម៉ោងមានអ្នកមើល7នាក់ណាផ្សាយកន្លះម៉ោងហើយមានអ្នកមើល7នាក់ខ្ញុំមើលលីច័ន្ទវតីគាត់ផុសហើយមិនដឹងនិយាយគាត់ចូលមើលដែរអត់ទេបាទអញ្ចឹងប្រិយមិត្តមកក្រាន់តែអញ្ចឹងហ៊ុនសែនខ្លាចទេអ្វីដែលហ៊ុនសែនខ្លាចគឺអធិបុលប្រជាជនត្រូវការការផ្លាស់ប្ដូរហើយមានមេដឹកនាំអញ្ចឹងហើយបានជាគាត់រំលាយវិធីតែមួយគត់យកតាមពុទ្ធវត្តទៅគុំនិយាយរកគណៈបកប្រជាជនណាស្រីមុំប78គុំនិយាយរកគណៈបកប្រជាជនហើយបើមិនជឿធ្វើមើលសាកមើលយើងសាកគុំនិយាយរកគណៈបកប្រជាជនមើលហ្នឹងអាទៅបាតកម្មយើងធ្វើអត់បានទេគេចាប់ដាក់គុកហើយចុះគាត់យើងអត់និយាយរកមានណាទៅចាប់ដាក់គុកវិញមនុស្សអត់និយាយណាគុំទៅចូលរួមបោះឆ្នោតគុំទៅបោះឆ្នោតគណៈបកតូចតូចទាំងអស់ឥឡូវគណៈបកប្រជាជនគេថាមានតែឯងរបស់ឆ្នោតមិនមែនមានតែឯងទេហ៎ប្រទេសណាដែលមានគណៈបកតែឯងរបស់ឆ្នោតប្រទេសណាដែលរបស់ឆ្នោតមានមនុស្សទៅវាមានតែបណបកជាជនមួយមានតែកាយកលៃរបស់ឆ្នោតមនុស្សអត់ចាប់អារម្មណ៍មនុស្សអត់និយាយរកហ្នឹងដូចដែលប្រពុតផ្ដាំមុននឹងចូលបរិនិព្វានណាផ្ដាំទៅផ្ដាំទៅសង់ទាំងអស់ថាវិធីដោះស្រាយជាមួយនឹងឆានណាមាតគឺ
កុំនិយាយរោហើយអ្វីដែលគណៈបកសង្គ្រោះជាតិកំពុងតែធ្វើនេះគូសវណ្ណនិងលួចស្នើលួចទុកបាទគឺយើងធ្វើទៅតាមពុតអវាទបាទដេកផ្ទះហ្នឹងមានន័យថាកុំនិយាយរោក៏បានបាទកុំទៅបោះឆ្នោតក៏បានកុំទៅខ្វល់បាទសរិនសេងបាទក៏បានហើយនឹង B40 បាទសម្រាប់ខ្ញុំមិនទៅឡើយកុំទៅបោះឆ្នោតអញ្ចឹងយើងឈានចូលទៅដល់វគ្គសំណួរចម្លើយបាទវគ្គសំណួរចម្លើយស្រុកខ្ញុំវាអញ្ចឹងបាទលួចស្នែលួចទុកលួចស្នែលួចទុកចាក់ឌីសថតពីផ្ទះមកប្រហែលមើលចេញអស់មើលបាទសាស៊ីនចាក់ពីផ្ទះមកនឹងមានពាក្យអស្គួតអាឡប់អាវល់ណែហើយដល់ទៅពេលដោតឌុយអង្គុយដោតឌុយអត់ទេលួចស្នែលួចទុកដោតឌុយឬដោតថ្មថាដោតថ្មទៅអង្គុយជិតខ្សែឆ្នាំងសាកបាទព្រោះយើងដោតទៅវាចាក់ចេញមកតែហ្នឹងតែមិនអីទេបាទសេងទីនឹងលួចស្នែលួចទុកអាប្រស័យប្រសាទបាទសិតតែជាឌីសបាទសិតជាឌីសល្បីហ៎អើខ្ញុំរងចាំសំណួរប្រិយមិត្តភីរតច័ន្ទចង់ឲ្យគេមើលច្រើនចាប់ផ្ដើមពីម៉ោង7យប់អឺអ្នកប្រកាសជាអឺយើងស្មានអត់បានទេបាទពោះម៉ោង7យប់វាជន់ជាមួយនឹងវិសុអេស៊ីសេរីវាជន់ជាមួយនឹង VOA ណាយើងកុំស្មានយើងតរពិសោធន៍យើងថាចឹងបានតែយើងពិសោធន៍មើលទៅបានហើយហើយណាមួយទៀតប្រិយមិត្តក៏គាត់មើលច្រើនដែរម៉ោង9ឡើងទៅម្នាក់ទៅលាញដៃបើសិស្សវិញនៅក្រុងភ្នំពេញចេញពីរៀនម៉ោង8កន្លះអញ្ចឹងគាត់អាចមកបដោផ្ទះម៉ោង9នេះគាត់អាចហូបបាយផងមើលផងអ្នករកស៊ីអ្នកអីផ្សេងផ្សេងលើកលែងតែហាងខ្លែមហាងគ្រឿងខ្លែមហាងផឹកស៊ីអីទេកราวខេទេដែលគេអត់មើលនោះបាទគាត់រវល់ប៉ុន្តែជាទូទៅចាប់នៅប្រទេសកម្ពុជាយើងចាប់ពីម៉ោង8កន្លះឡើងទៅគឺប្រជាជនទំនេរវាមានការខកខានបន្តិចជ្រៅម៉ោងបន្តិចនៅជប៉ុននិងនៅកូរ៉េប៉ុន្តែវាម៉ោងល្អនៅកម្ពុជាពីព្រោះអីផ្ទាំងស៊ីបរបស់យើងគឺកម្ពុជាគឺប្រទេសកម្ពុជាបាទហើយវាមានជ្រុលវាថាថ្ងៃនៅប្រទេសបារាំងឬក៏នៅប្រទេសអាមេរិកនៅប្រទេសមួយចំនួនប៉ុន្តែវាសំស្របម៉ោងហ្នឹងបាទម៉ោងហ្នឹងបើយើងយកម៉ោង7គឺវាអត់ល្អទេវាមានដែរបាទប្រិយមិត្តគាត់ជាប់មើលនេះមើលនោះទុកឲ្យប្រិយមិត្តតាមដានកម្មវិធីទៅជួនកាលម៉ោង9នេះក៏ខ្ញុំអត់ផ្សាយដែរនៅពេលដែលខ្ញុំឃើញ VOA អាស៊ីសេរីជាប់កម្មវិធីសម្ភាសមួសុខហួរបាទសម្ភាសលោកសំរងស៊ីលោកអេងចៃអៀងឬកឹមមនោវិស័យអញ្ចឹងទៅយ៉ែមពុញរិទ្ធទៅខ្ញុំលើកការផ្សាយដែរព្រោះខ្ញុំចង់ឲ្យប្រិយមិត្តប្រមូលផ្ដុំទៅនឹងប្រិយមិត្តចំណាំមើលណាឲ្យថាថ្ងៃហ្នឹងសំរងស៊ីបាទនេះសំរងស៊ីវិសុអាស៊ីសេរីផ្សាយផ្ទាល់សំរងស៊ីណាអាហ្នឹងនឹងអត់ឃើញខ្ញុំហើយបើឃើញខ្ញុំបាត់វិញដែរមកឃើញខ្ញុំបាត់វិញហ្មងហេតុអីខ្ញុំចង់ឲ្យប្រិយមិត្តផ្ដុំគ្នាទៅនោះបាទប៉ុន្តែបើពេលខ្លះគឺវាព័ត៌មានអត់សំខាន់ដូចជាព័ត៌មានតំណោះដីធ្លីព័ត៌មានកម្រៀមព័ត៌មានចែកសរងកម្មាអីហ្នឹងរបស់វិសុអាស៊ីសេរីខ្ញុំផ្សាយដែរពីព្រោះអីព័ត៌មានគេដឹងហើយអារឿងកម្រៀមរឿងដីធ្លីរឿងធម្មតាបាទអញ្ចឹងវាករណីនេះគឺយើងត្រូវយល់ដែរបាទត្រូវយល់ការពិតដែរ James Steven មានអាមនុស្សមិនគ្រប់ទឹកចូលមកបំពល់គេហើយបាទអញ្ចឹងលោកគ្រូថែម1ម៉ោងទៅអូខេឆៃខេមបាទណាញភៀម the best បាទណាញភៀម the best ព្រោះសម័យពីមុនគេចូលគេងប៉ុន្តែសម័យនេះអត់ទេសម័យនេះមនុស្សចូលគេងយឺតយឺតដោយសារសំបីតែកម្មកររោងចក្រកម្មកររោងចក្រគាត់ចេញធ្វើការម៉ោង4ពួកអាម៉ោង4ប៉ុន្តែគាត់ផ្ទះឆ្ងាយឆ្ងាយខ្លះគាត់ជិះឡានឈ្នួលទៅផ្ទះវិញណា
ម៉ោង4ស្ទះចរាចរចេញតម្រមតែផុតរោងចក្រប្រហែលម៉ោង5ម៉ោង5ទៅដល់ផ្ទះគាត់ម៉ោង6 7ផ្ទះខ្លះជិះ1ម៉ោង2ម៉ោងម៉ោង8គាត់ហូបបាយហូបអីហើយគាត់អាចនេះដែរបាទកម្មកររោងចក្រគាត់ជិះឡានជិះទូទៅទៅដល់ផ្ទះម៉ោង6ម៉ោង7អីហ្នឹងម៉ោង6ម៉ោង7ទៅដល់ហើយបាទហើយម៉ោង6ម៉ោង7ទៅដល់ចំគាត់ពងលាងចានលាងឆ្នាំងមើលកូនមើលចៅហ្នឹងគឺវាអត់ដែរបាទនឹងវាម៉ោងហ្នឹងហើយ support you champ and chan the supporter are more than those come to swear nam be sim មិនទៅបោះឆ្នោតព្រោះគ្មានបើយើងអត់លេខគណៈបអត់លេខទៅទៅអីផាឡាញៀមណាគ្រប់តរការវិភាគរបស់បងខ្លាំងអៀមសេងហុងល្ងងដោយសារប៉ោះគេសូមវិលមកមើលភាពចាក់ស្ដែងវិញចាក់ស្ដែងគឺការលខោនរបស់ឆ្នោតនឹងដឹកនាំដោយហ៊ុនសែនរៀបចំទេកុំតែលេងជាមួយកុំនិយាយជាមួយបើយើងចង់សង្គ្រោះជាតិពិតប្រាកដណាគឺយើងត្រូវតែបដូររបបផ្ដាច់ការយើងអត់បដូររបបប្រជាធិបតេយ្យទេពីព្រោះពួកគេប្រើប្រាស់ស្រោមប្រជាធិបតេយ្យឯការពិតគឺផ្ដាច់ការទេអញ្ចឹងយើងត្រូវតែផ្លាស់ប្ដូរអាចំណុចហ្នឹងណាយើងត្រូវរួមគ្នាគុំនិយាយរដើម្បីឲ្យមានការរៀបចំត្រឹមត្រូវហើយបើយើងចង់ធ្វើការផ្លាស់ប្ដូរគឺយើងត្រូវផ្ដុំគ្នានៅគណៈបក្សសង្គ្រោះជាតិដើម្បីផ្លាស់ប្ដូររបបផ្ដាច់ការសិនពេលហ្នឹងប្រជាធិបតេយ្យប្រជាជនអាចមានការផ្លាស់ប្ដូរដទៃទៀតអាចមានការផ្លាស់ប្ដូរបន្តបន្តទៀតពីព្រោះគេកំណត់ឲ្យមានពេល5ឆ្នាំការដែលគេកំណត់ឲ្យមានពេល5ឆ្នាំនេះចង់បញ្ជាក់ថាយើងមិនដែលហួសពេលទេ5ឆ្នាំយើងបោះម្ដងបើយើងបោះទៅគណៈបក្សសង្គ្រោះជាតិគឺឃើញថាវាអត់ល្អយើងអាចប្រែទៅបោះឲ្យគណៈបក្សផ្សេងទៀតអាការប្រកួតប្រជែងហ្នឹងគឺធ្វើឲ្យមនុស្សកាន់តែខ្លាំងឡើងខ្លះគេថាបើបោះហើយនាំតែពិបាកដូរតដាលបោះទៅអីអញ្ចឹងចាំបាច់មានការបោះឆ្នោតទៅបោះតែម្ដងមកជីវិតបណ្ដោយទៅមូលហេតុដែលគេធ្វើឲ្យមានការបោះឆ្នោតរៀងរាល់5ឆ្នាំម្ដងហ្នឹងសម្រាប់ឲ្យយើងពិចារណាមែនទេសម្រាប់ឲ្យយើងពិចារណាត្រូវការការផ្លាស់ប្ដូរឬក៏យ៉ាងម៉េចបាទរស់ចន្ទថាពាក្យចាស់ថាមនុស្សចាញ់មិនសូវខឹងទេខឹងមនុស្សយកលុយទៅចោះអត់កើតទេបាទទ្រឹស្ដីនិយាយអត់ចំគូដែរលោកគ្រូបើយើងមិនទៅបោះឆ្នោតហើយគេអេកូនអ្នកស្រ័យសួរដូចកូនអ្នកស្រ័យឆ្លាតហើយមានបញ្ញាគាត់សួរដល់លោកគ្រូបើយើងមិនទៅបោះឆ្នោតហើយគេឈ្នះដដែលតើយើងត្រូវធ្វើដូចម្ដេចហើយចុះរាល់ថ្ងៃហ្នឹងអកូនអ្នកស្រែរាល់ថ្ងៃហ៊ុនសែនចាញ់អីឥឡូវខ្ញុំសួរមើលកុំខ្លាចថាហ៊ុនសែនយកកៅអីទាំងអស់ដោយសាមអ៊ីនថាកុំខ្លាចថាហ៊ុនសែនបានប្រមាណភាគប្រមាណហ៊ុនសែនចង់ឈ្នះឥឡូវនឹងគាត់ចង់យកថ្ងៃណាម៉ោងណាក៏បានដែរហើយបើកូនអ្នកស្រែបានកៅអីហ៊ុនសែនចង់ទៅប្លន់យកវិញដូចគណៈបក្សសង្គ្រោះជាតិក៏បានដែរអំណាចនៅលើដៃគាត់ហ្នឹងមែនទេវាអត់មានអីខ្លាចជាងរំលាយគណៈបកមួយទាំងមូលហើយចាប់ប្រធានគណៈបកដាក់គុកទេដែលចាំមានច្បាប់2ភាគ3ណាចាប់កម្មសខាដាក់គុកចាំបាច់មានច្បាប់2ភាគ3ចាំបាច់គណៈបកប្រជាជនយកទាំងអស់គណៈបកប្រជាជនឈ្នះតាមកៅអីហ្នឹងណាចង់កៅក្បាលវៃសារាហែតាមសាថ្មីអានេះក៏អត់ធ្វើឲ្យគាត់ដែរកុំសួរថាកុំបើកុំប៉ុន្តែកុំទៅបោះឆ្នោតកុំបើកុំប៉ុន្តែកុំទៅបោះឆ្នោតអាបើនឹងយើងធ្វើអត់ចាញ់ឥឡូវកូនអ្នកស្រែនៅភ្នំស្រុកខ្ញុំសួរថាអ្វីដែលកូនអ្នកស្រែខ្វល់នឹងអាចធ្វើបានអត់បើយើងមិនទៅបោះឆ្នោតគេឈ្នះគេឈ្នះមិនឥឡូវគេឈ្នះហើយថា
ការបោះឆ្នោតដូចបនខួបតើដូចបននំទូកចឹងណាបននំទូកគេគ្រាន់តែទៅបនហ្នឹងណាការបោះឆ្នោតគ្រាន់តែបោះដូចយើងខួបកំណើតទៅវាមានអ្នកឈ្នះអ្នកចាញ់យ៉ាងណាមកអ្នកឈ្នះវាឈ្នះស្រាប់ហើយតើត្រូវធ្វើដូចម្ដេចហើយបើខ្ញុំប្រាប់ទៅកូនអ្នកស្រែឯងធ្វើបានអត់បើរើខ្ញុំប្រាប់ថាយើងត្រូវធ្វើរំលេចយើងត្រូវទៅដំពងខឹមវាសនាឥឡូវកូនអ្នកស្រែធ្វើបានទេវាធ្វើបានទេចុះអ្វីដែលយើងធ្វើបានដេកផ្ទះដេកផ្ទះបានយើងធ្វើបានអញ្ចឹងបានថាអ្នកដែលសួរឬខ្ញុំរឿងថាហ៊ុនសែនគម្រាមនេះឈប់សួរណែហ្នឹងត្រូវមាត់អ្នកដែលសួរថាបើអាបើហ្នឹងក៏ឈប់សួរខ្ញុំដែរខ្ញុំថាកុំបើកុំប៉ុន្តែកុំទៅបោះឆ្នោតព្រោះអាបើហ្នឹងយើងឆ្លោយទោះខ្ញុំឆ្លោយក៏យើងធ្វើអីបានដែរប៉ុន្តែអាការដេកផ្ទះហ្នឹងយើងធ្វើបានយើងធ្វើបានអាបើហ្នឹងធ្វើបានទេមែនទេហើយវាថាបើឈ្នះហើយណាបើហ៊ុនសែនឈ្នះស្រាប់ហើយយើងអត់អាចសួរចឹងបានទេលកឹកណាការបោះឆ្នោតនេះមិនសេរីមិនយុត្តិធម៌បើការបោះឆ្នោតនេះសេរីយុត្តិធម៌អានឹងយើងអាចប្រើពាក្យបើបានបើការបោះឆ្នោតនេះជាលខោនយើងកុំបើលេងលខោនមួយទៅមួយថាចុះបើអាយៈនឹងវាចេះអាយៈនឹងតើវាយ៉ាងអាយៈគេលេងតាចេញមកទៅក្រៅឆាកគេព្រលឹមឡើងគេទៅផ្ទះរឿងរៀងខ្លួនណាបើចឹងកុំបើកុំប៉ុន្តែកុំទៅបោះឆ្នោតជាងឡានបៃកង់តើប្រទេសកម្ពុជាតើប្រទេសខ្មែរយើងនឹងទៅយ៉ាងណាពេលមានច្បាប់សញ្ជាតិត្រូវកែប្រែដេកផ្ទះបាទវួរយើងអាចធ្វើបានទេដើម្បីដោះស្រាយបញ្ហានេះបានយើងត្រូវដេកផ្ទះទី1ហើយយើងត្រូវស្វែងរកការគ្រប់គ្រងយើងត្រូវឲ្យយកអំណាចឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ហើយយើងយកអំណាចនោះមកដាក់ក្នុងដៃយើងសិនទើបយើងអាចធ្វើអ្វីបានតែមិនចឹងទេយើងគ្រាន់តែជាការស្រមើស្រមៃតែប៉ុណ្ណោះបាទដេកផ្ទះបាទជាងឡានបៃកង់ឌីប៊ីមលោកគ្រូពីថ្ងៃមិញប្រពន្ធមិត្តភក្តិខ្ញុំទៅប្រជុំគណៈបកប្រជាជនកម្ពុជាគេឲ្យម្នាក់50,000ពីមុនគេឲ្យ20,000ឥឡូវឡើង20,000ចំណែកខ្ញុំវិញនោះបើលុយ10លានក៏ខ្ញុំមិនត្រូវប៊ីសែនកាលណាគេអាចទិញយើងបានមានន័យថាយើងជាមនុស្សថោកទាបគណៈបកប្រជាជនមានលុយដើរចែកគេអាម៉េចក៏មិនមានលុយដើរទៅផ្សងមន្ទីរពេទ្យឲ្យអ្នកក្រឲ្យប្រជាជនព្យាបាលបញ្ជាក់ថាលុយទាំងអស់ដែលយើងបង់ពន្ធទៅរដ្ឋាភិបាលដែលយើងទិញឡានមួយតម្លៃ10,000ហើយយើងបង់ពន្ធ5,000ឲ្យទៅរដ្ឋលុយទាំងអស់ហ្នឹងវាអត់ទៅចូលរដ្ឋទេវាទៅចូលកប៉ៅរបស់គណៈបកប្រជាជនដើម្បីយកមកបោកប្រាស់ចែកយើងទិញសញ្ញាឆ្នោតហើយដើម្បីឲ្យគេស៊ីលុយនឹងតទៅទៀតបើគេបានអំណាចគេអាចយកលុយនឹងទៀតអាហ្នឹងដូចចំនួនហ្នឹងគេបោះទុនណាគេយកលុយនឹងទៅបោះទុនតើបាទត្រូវប្រើពាក្យថាដេកផ្ទះដាច់ខាតត្រូវគេយកលុយនឹងទៅបោះទុនទេឥឡូវយើងសួរមើលបើពួកគេពិតជាបំរើយើងមែនហេតុអីគេចាំទៅជួលយើងទៅបោះឆ្នោតហ្នឹងជួលគេចាំបាច់យកលុយទៅឲ្យយើងបោះឆ្នោតឲ្យគេទៅអីបើអាការបោះឆ្នោតឲ្យគេហ្នឹងគេអត់ប្រយោជន៍ផងហ្នឹងគេទៅបំរើយើងហ្នឹងវាទាល់តែអាការដែលកាន់អំណាចជាតិហ្នឹងណាវារកស៊ីលឺញុះឈាមគៀបសង្កត់កេងប្រវាញ់ជញ្ជក់ឈាមយើងបានវាទាល់តែគេជញ្ជក់ឈាមយើងបានអានឹងបានគេទៅជួលយើងឲ្យបោះឆ្នោតឥឡូវយើងស៊ូស៊ូមើលនៅក្នុងមួយមនុស្សណាដែលទៅជួលមនុស្សទៅបោះឆ្នោតដូចថាវាអត់ប្រយោជន៍
ហេតុអីបានគេហ៊ានយកលុយ 50,000 ទៅឲ្យយើងហេតុអីបានគេហ៊ានយកលុយ 2-30,000 ទៅឲ្យយើងហេតុអីបានគេហ៊ានចាក់សាំងគេហ៊ានហៅយើងប្រជុំពីព្រោះអាសលឹកឆ្នោតយើងហ្នឹងគេមានប្រយោជន៍ហើយពេលដែលគេបានអំណាចហ្នឹងទៅគេយកទៅរកស៊ីគេបានអំពីការចិញ្ចក់ឈាមយើងហ្នឹងគុណដងអលើបកាបោះឆ្នោតអត់មានប្រយោជន៍ទេគេសោះគេបោះទៅតែចុះលេងត្រឡប់មកសង្គ្រោះជាតិវិញសង្គ្រោះជាតិបំរើអត់ដែលយកលុយទៅឲ្យពីណាទេមនុស្សចូលគណៈបកសង្គ្រោះជាតិហែណាគឺមានតែសាំងខ្លួនឯងលុយខ្លួនឯងបើអ្នកអាវអាខ្លះបោះខ្លួនឯងខ្លះអត់ទាំងអាវពាក់ផងមានតែ sticker មួយបិទថ្ងាសបិទដៃអា sticker រូបព្រះអាទិត្យហ្នឹងអត់ដែលមានលុយមកកាក់ម៉ាស៊ីនមិនត្រឹមតែអត់លុយមកកាក់ម៉ាស៊ីនអ្នកខ្លះណាទៅចូលហែគណៈបកប្រជាជនយកលុយមកហែគណៈបកសង្គ្រោះជាតិទៀតផងអានឹងបានគេហៅថាការបោះឆ្នោតដែលថ្លៃធ្នូការបោះឆ្នោតដ៏ថ្លៃធ្នូយើងគេឲ្យមកលៀនក៏ដោយបើកាលណាគេឲ្យយើងហើយយើងទៅបោះឆ្នោតណាអានឹងគឺយើងថោកទៀតមួយរៃព្រោះតម្លៃយើងត្រូវបានគេទិញបានហើយតែកាលណាគេឲ្យយើងប៉ុណ្ណឹងណាតើគេចំណេញប្រមាណអំពីយើងគេចំណេញអីចំណេញអំពីការលួចជាតិបើគេមិនរកស៊ីលួចជាតិរឿងអីដែលគេហ៊ានយកលុយខ្លួនគេទៅឲ្យយើងដាក់សំណួរនេះដល់ណាផលសុភាបងនិយាយមកគេសួរផងបាទផលសុភាបើគេមិនរកស៊ីលក់ជាតិលួចជាតិលក់លួចជាតិតើគេហ៊ានយកលុយទាំងអស់រាប់លានក្នុងអយុធនីការហ្នឹងយើង 50,000 ចុះប្រជាជនតើគេហ៊ានយកលុយហ្នឹងទៅឲ្យយើងដើម្បីអីវាមិនដែរមនុស្សសុកសុកណាយកលុយទៅឲ្យវាទាល់តែមុខរបររបស់គេហ្នឹងគេបានពីអំណងវិញបាទខ្ញុំចូលលុយសង្គ្រោះជាតិមានតែចូលលុយផងអ្នកសង្គ្រោះជាតិមួយថ្ងៃណាគ្រាន់តែខ្ញុំដាក់អាវេទិការួមមិនមែនមួយថ្ងៃមួយល្ងាចប្រហែលបើពោវេទិការួមម៉ោង6ទៅម៉ោង6ទៅវាត្រជាក់ថ្ងៃលិចណាពីម៉ោង9ពីម៉ោង6ដល់ម៉ោង8តែ2ម៉ោង100,000ណាអត់មានឲ្យលុយគេទេអាហັບយើងហ្នឹងអ្នកហើយអត់មានទៅសុំគេទេដាក់ចោលទៅអ្នកជិះម៉ូតូអ្នកជិះឡានអ្នកជិះអីមកទៅយើងលេងតន្ត្រីនៅតាមផ្លូវហ្នឹងទៅលេងអ្នកណាមកដាក់ក៏ដាក់ទៅអ្នកណាខ្លះគេដាក់រហូតដល់100ដុល្លារគាត់ម្នាក់ហ្នឹង400,000បាត់មានពេលខ្លះលេងមួយថ្ងៃមក2ម៉ោងមកលៀនអ្នកខ្លះដាក់100ដុល្លារហ្មងព្រៃជីវិតអញ្ចឹងអានឹងគេហៅសេចក្តីថ្លៃធ្នូអ្នកដូចឃីនាងឯងគាត់ថាគាត់មានតែចូលលុយហេតុអីមិនថាអញ្ចឹងពីព្រោះយើងរួមចំណែកចូលលុយដើម្បីការផ្លាស់ប្ដូរដើម្បីឲ្យមានការផ្លាស់ប្ដូររឹសនុកឬយកអ្នកបំរើឯចំណែកគេរកស៊ីបើគេឲ្យយើងប៉ុណ្ណឹងតែគេចំណេញប្រមាណបាទហើយប្រជាជនឲ្យគណៈបកសង្គ្រោះជាតិក៏ចំណេញដែរចំណេញរឹសបានអ្នកបំរើល្អគណៈបកប្រជាជនដែលបងលុយចូលគណៈបកសង្គ្រោះជាតិហ្នឹងដើម្បីអីដើម្បីឲ្យគណៈបកសង្គ្រោះជាតិទៅបំរើហើយគាត់មានជីវភាពធូរធារឯចំណែកគណៈបកប្រជាជនដែលយកលុយទៅសោកទៅជួលប្រជាជនរបស់ឆ្នោតហ្នឹងដើម្បីអីដើម្បីគេជីវភាពធូរធារគេយកអាតំណែងមុខនីតិហ្នឹងទៅរកស៊ីហើយរកស៊ីហ្នឹងរកស៊ីរកស៊ីលួចលក់ជាតិលក់បឹងលក់ស្ទឹងលក់អូលក់ព្រៃបាទលួចជាតិហ្នឹងណាវាមិនដែរពីណាសុកសុកយកលុយទៅឲ្យយើងមិនចឹងផលសុភាបាទចង់សួរថាបងប្អូនចង់ដឹងថាចង់សួរថាបងប្អូនចង់ដឹងថាការបងនៅក្នុងស្រុក
ម៉េចក៏បងមិនដែលហ៊ាននិយាយវាមានអីទៅចម្លែកអានឹងមានអីទៅសួរផងសុភីនៅក្នុងស្រុកនិយាយទៅវាគេចាប់ដាក់គុកណាបើខ្ញុំទៅជាប់គុកបាត់សុភីឯងមិនបានស្ដាប់ខ្ញុំណាតែខ្ញុំទៅមើលវីដេអូខ្ញុំខ្ញុំនិយាយយូរហើយតើគាត់វាអត់ចំដល់អញ្ចឹងនិយាយក្នុងស្រុកគេចាប់ដាក់គុកណាអត់ស្គាល់ស្រុកខ្មែរណោះបើថាខ្ញុំនៅប្រទេសស្វីសនៅប្រទេសណែនេះនៅប្រទេសស្វីសនៅប្រទេសស៊ុយអែតនៅប្រទេសអីចាំសួរអញ្ចឹងបើថានៅស្រុកខ្មែរទៅសួរអញ្ចឹងដែរអត់ស្គាល់ស្រុកខ្មែរអត់ស្គាល់ស្រុកខ្មែរទៅសួរគំវិសនាបើថាអំណាចប្រមូលផ្ដុំនៅស្រុកខ្មែរនិយាយគេចាប់ដាក់គុកហ៎មានតែខ្លះនិយាយដល់ងាប់ផងណាកែមលីកែមលីនិយាយងាប់មានប្រិយមិត្តហើយគាត់និយាយច្រើនគ្នាហើយគាត់ថាហេហែងប្រយ័ត្នជាប់គុកខ្ញុំថាខ្ញុំដឹងហើយដឹងស្រុកខ្មែរក្រោយខ្ញុំទេអាគុកច្វាក់អាគុកច្វាក់ទម្រាមកំហែងបាញ់ស្លាប់នឹងខ្ញុំដឹងហើយតើដឹងដោយសារតែខ្ញុំដឹងនឹងបានតែខ្ញុំមកបារាំងមែនទេដល់ពេលគាត់គាត់ហាក់បីដូចជាគម្រាមកំហែងមិនគម្រាមកំហែងទេគាត់ហាក់បីដូចជាទទួលស្គាល់ខ្លួនឯងថាប្រទេសកម្ពុជាគឺជាទីលានគុកច្វាក់នឹងការគម្រាមកំហែងបើប្រទេសនោះអ្នកណាដែលនិយាយអំពីថាគុកច្រវាក់គម្រាមកំហែងគេតែងតែនឹកដល់ប្រទេសកម្ពុជាជានិច្ចណាអានឹងមូលហេតុអីមូលហេតុនៅស្រុកខ្មែរទៅនិយាយអញ្ចឹងមិនកើតនិយាយនៅស្រុកបារាំងណាបាទហើយបើសិនជាខ្ញុំអត់ចេញមកបារាំងមិនដឹងថាគណៈបព្វជិជនបោកដល់កម្រិតណាឧទាហរណ៍ដូចជាសម្ដេចតាជូគាត់និយាយថាអ្នកចលក់គម្រាមដៃអាចប្រឈមមុខជាប់គុកបងប្អូនខ្លះគាត់តែខឹងថាគាត់គម្រាមប្រជាជនណាប៉ុន្តែខ្ញុំថាគាត់គម្រាមគណៈបកប្រជាជនខ្លួនឯងនឹងមន្ត្រីរាជការពីព្រោះប្រជាជនរាប់លានអ្នកគាត់គ្រប់គ្រងអត់បាននេះបើគាត់ធ្វើក៏ពិបាកដែរប្រឈមមុខជាមួយប្រជាជនណាយកប្រជាជនជាសត្រូវគ្រោះថ្នាក់ប៉ុន្តែមនុស្សដែលអាចគ្រប់គ្រងបានគឺបលិទ្ធហ៊ានយោធា PM មេហៅសួរក្នុងអង្គប្រជុំមួយទាំងមូលមេហៅប្រជុំអាណាអត់ឃើញគម្រាមដៃអាចគេដេញចេញគេលុបចេញពីក្របខ័ណ្ឌគេរស់រឿងនេះរស់រឿងនោះអញ្ចឹងធ្វើឲ្យមនុស្សខ្លាចអញ្ចឹងបើអត់សូនតារានៅសុខបរាំងនេះមិនដឹងថាអាសារបស់សម្ដេចតាជួនគឺគាត់គម្រាមមន្ត្រីរាជការតាគម្រាមខ្លួនឯងគាត់គម្រាមគណៈបកប្រជាជនតាគាត់មិនមែនគម្រាមយើងទេគម្រាមតែទួចទេយើងបឡំបឡំតែថាគម្រាមជ្រៅមែនទែនគឺគាត់គម្រាមគណៈបកប្រជាជននឹងឯងណាជាងឡានបែកកង់បាទជាប់គុកអសុភ័ណ្ឌជាប់គុកតែញឹកអាប្រមាថឋានៈដឹកនាំតែគ្មានណាគេប្រមាថទេបាទនិយាយចឹងសុភ័ណ្ឌដូចជាប្រមាថសម្ដេចតាជួគាត់ថាជាប់គុកតែញឹកអាប្រមាថឋានៈដឹកនាំបាទទី1ខ្ញុំអាចមើលដឹងថាគាត់កែបក្នុងដងចំណុច1កែបក្នុងដងចង់សម្ដៅលើថាគាត់អត់ស្គាល់ថាតើនៅប្រទេសជប៉ុនគឺមានដឹកនាំជាអ្នកបម្រើនៅប្រទេសអាមេរិកមានដឹកនាំជាអ្នកបម្រើនៅប្រទេសបារាំងនៅប្រទេសអឺរ៉ុបមានដឹកនាំជាអ្នកបម្រើសុភ័ណ្ឌគាត់បានដឹងថាប្រទេសមហាអំណាចនៅលើពិភពលោកគឺជាប្រទេសដែលមានការផ្លាស់ប្ដូរញឹកញាប់បាទហើយប្រទេសដែលក្រីក្រនៅលើពិភពលោកគឺជាប្រទេសដែលមានមេដឹកនាំតែមួយហើយកាន់អំណាចអានឹងគាត់អាចឃើញអញ្ចឹងទេអានឹងចំណេះដឹងគាត់មានកម្រិតមនុស្សយើងធ្វើត្បិតតែយើងយល់ថាម៉ែស្រួលសរសេរមែនប៉ុន្តែក៏នៅតែមានអ្នកខ្លះនិយាយថាម៉ែខ្ញុំត្រសេរអសោះតដល់ស្រែខ្ញុំអានថាម៉ែដែរអានឹងចំណុចទី1ចំណុចទី2សុភ័ណ្ឌគឺគាត់ប្រមាថសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឯសោនារាគឺជាអ្នកគោរពសម្ដេចតេជោដ៏ឧត្តមឧត្តមមូលហេតុអី
ថ្មីថ្មីនេះនៅក្នុងក្រុងភ្នំពេញនិងស្ទើរតែទូទាំងប្រទេសកម្ពុជាគេលើករូបសម្ដេចធំធំថាអញ្ចេះសុភ័ណ្ឌគេថាប្រសាសន៍របស់សម្ដេចមន្ត្រីរាជការជាអ្នកបម្រើរាជមិនមែនជាចៅហ្វាយរាជទេណាមន្ត្រីរាជការជាអ្នកបម្រើរាជមិនមែនជាចៅហ្វាយរាជទេដូច្នេះណាមន្ត្រីរាជការត្រូវតែបម្រើរាជមិនត្រូវប្រមាថរាជទេមន្ត្រីរាជការរដ្ឋាភិបាលណារដ្ឋាភិបាលគឺរាជជាអ្នករើសចឹងត្រូវបម្រើរាជរាជមានសិទ្ធិចង្អុលមុខមានសិទ្ធិរិះគន់មានសិទ្ធិស្ដីឲ្យប៉ុន្តែអ្នកដែលប្រមាថអ្នកដែលប្រមាថគឺជាអ្នកដែលប្រើពាក្យអាមឹងអសរោះអសិលធម៌គម្រាមអាយុជីវិតផ្ដាល់ក្តារមឈូសឲ្យគេអ្នកចែកក្តារមឈូសអ្វីទៅដែលហៅថាការប្រមាថការប្រមាថមនុស្សមួយទីគេហៅមើលងាយមើលងាយវាមនុស្សខ្លះសំមើលងាយដូចសោភ័ណ្ឌហ្នឹងមនុស្សសំមើលងាយបងអានឹងយើងស្របតាមពុទ្ធសាសនាក៏ថាមើលងាយគេហៅលើកដំកើងបុគ្គលគួរលើកដំកើងឡើងឋានសួគ៌ដូចគេចាប់ដាក់តេះដៀលបុគ្គលគួរតេះដៀលឡើងឋានសួគ៌ដូចគេចាប់ដាក់លើកដំកើងបុគ្គលគួរតេះដៀលធ្លាក់នរកដូចគេធាក់ពីក្រោយហើយតេះដៀលបុគ្គលដែលគួរលើកដំកើងធ្លាក់នរកដូចគេធាក់ពីក្រោយអានឹងគ្រូគួរសំមើលងាយមកឥឡូវយើងសួរមើលសុភ័ណ្ឌណាបើសិនជាមនុស្សនឹងគេចាប់រំលោភបងប្អូនសុភ័ណ្ឌឯងណាហើយប្លន់យកម៉ូតូតើមនុស្សប្រភេទហ្នឹងសពណ្ណៃសំមើលងាយទេបើសពណ្ណៃថាអត់អត់ហើយអញ្ចឹងមនុស្សដែលប្លន់ឆាន់តាក់កៅអីគេចិត្ត 5,000 ណាដែលតំណាងឲ្យប្រជាជនកលាស់លានអ្នកទៅចាប់គេដាក់គុកតើមនុស្សប្រភេទហ្នឹងសំមើលងាយអត់អាហ្នឹងព្រះពុទ្ធសាសនាគេថាសំមើលងាយសំនឹងតេះដៀលបាទឲ្យប្រមាថវាខុសពីមើលងាយអានេះខ្ញុំបញ្យល់ទៅចុះប្រមាថមានន័យថាគឺជាចេតនាប៉ុនប៉ងនៅទង្វើអាក្រក់ដោយពាក្យសម្ដីនិងដោយសកម្មភាពដូចយើងប្រមាថជីវិតសត្វមានន័យថាយើងប៉ុនប៉ងដោយចេតនាសកម្មភាពអានេះកុំយើងនិយាយតាមបែបទស្សនវិជ្ជាយើងប្រមាថជីវិតគេប្រមាថជីវិតគេមិនមែនមានគឺមានន័យថាជាចេតនាដែលមិនឲ្យតម្លៃជីវិតគេហើយចង់ឲ្យគេស្លាប់ឥឡូវយើងសួរមើលតើគណៈបកសង្គ្រោះជាតិដែលចែកមឈូសទេដល់ឋានៈចែកមឈូសហើយមិនជាការប្រមាថជីវិតទៀតអានឹងមិនដឹងជាស្អីទេអានឹងទាល់តែអត់ខ្ញុំអត់ប្របាក់បញ្យល់អានឹងបើថាចែកមឈូសណាណាគណៈបកសង្គ្រោះជាតិដែលនិយាយថាត្រៀមមឈូសទៅគណៈបកសង្គ្រោះជាតិដែលនិយាយថាបើអញស្ដាយណាស់បើអញដឹងអញសម្លាប់ហើយអស់ក៏ដែរថាអញ្ចឹងទេអានឹងឯងបានគេហៅថាប្រមាថណាបើយើងគ្រាន់និយាយថាយើងទៀមទីឲ្យមានការបោះឆ្នោតសេរីត្រឹមត្រូវយុត្តិធម៌មានន័យប្រមាថមានបើគេថាឲ្យដោះលែងកម្មសខាមានន័យប្រមាថមកគេថាសូមឲ្យមានការគោរពសិទ្ធិមនុស្សអានឹងមានន័យប្រមាថគោរពសិទ្ធិមនុស្សបានបន់តើគោរពសិទ្ធិសិទ្ធិគឺជាជីវិតសេរីភាពនិងអំណាចយើងគោរពសិទ្ធិមនុស្សមានន័យយើងផ្ដល់អំណាចឲ្យមនុស្សយើងផ្ដល់សេរីភាពឲ្យមនុស្សយើងការពារជីវិតមនុស្សអានឹងវាមានន័យប្រមាថអាអ្នកប្រមាថគឺអ្នកដែលថាឯងអ្នកត្រៀមមឈូសទៅអានឹងបានប្រមាថអាថាអាចែកមឈូសអានឹងបានប្រមាថអាថាស្ដាយណាស់អានេះបើអញដឹងឲ្យសម្លាប់វាអស់អានឹងបានប្រមាថដូចថាយ៉ាងច្រើនសង្គ្រាមមកប្រៅណាអ្នកអស់ប្រមាណអស់ទៅអានេះទោះក្នុងតម្លៃណាក៏ដោយត្រូវតែបង្ហូរឈាមអានឹងបានគេហៅថាប្រមាថមនុស្សវាមានខ្លះគួរឲ្យប្រមាថខ្លះវាគួរឲ្យមើលងាយអញ្ចឹងសុភ័ណ្ឌគឺគាត់ប្រឆាំងទៅនឹងប្រសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីជួហ៊ុនសែនថាធ្វើជាអ្នកបម្រើហើយអ្នកបម្រើអាចមើលងាយថ្នាក់ដឹកនាំបានតាដូចប្រហែលវីដេអូល្បីនេះ
អាវីដេអូល្បីថាកែគេថាកែនេះសំឡុតអានេះយើងអត់គ្រប់ត្រអាសកម្មភាពអីគាត់ខ្ញុំមិនចង់និយាយអានឹងរឿងឯកជនរបស់គេទេថាកែវាធំជាងណាហៅបុគ្គលិកមកស្ដីឲ្យចឹងប្រជាជនត្រូវបាក់ដៃហៅរដ្ឋាភិបាលមកស្ដីឲ្យកុំយកឋានៈដឹកនាំធ្វើជាព្រះថ្វាយបង្គំនោះបើឋានៈដឹកនាំយកជាព្រះថ្វាយបង្គំនៅប្រទេសលើពិភពលោកអស់នេះណាគេអន់ជាងស្រុកខ្មែរបាទហើយមែនទេប្រមាថឋានៈដឹកនាំគឺខ្លួនឯងនឹងឯងប្រមាថឋានៈដឹកនាំបាទប៉ិតណាស់ចន្ទថុលទៅឈុអាចនៅងួយគេងហើយលែងចង់សួរហើយបាទប្រិយមិត្តឥឡូវគឺម៉ោងច្រើនហើយបាទ1ម៉ោង72ម៉ោងហើយខ្ញុំសូមបញ្ចប់នៅត្រឹមនឹងចុះមិនមានសំណួរចម្លើយទៀតទេហើយសូមបញ្ជាក់ថាទស្សនៈទាំងអស់នេះគឺជាទស្សនៈបុគ្គលរបស់ខ្ញុំមិនឆ្លុះបញ្ចាំងពីទស្សនៈរបស់អង្គការស្ថាប័ននិងគណៈបកប្រជានិងគណៈបកនយោបាយណាមួយឡើយបើសិនជាមានកំហុសខុសឆ្គងដោយប្រការណាមួយសូមខន្តីអភ័យទោសបាទអញ្ចឹងសរុបសេចក្តីមកវិញគឺថានៅថ្ងៃនេះខ្ញុំចង់និយាយអំពីលេខដែលធំជាងគេគឺគណៈបកសង្គ្រោះជាតិនៅតែមានទំហំធំជាងគណៈបកប្រជាជនដដែលហើយគណៈបក20ដឹកនាំដោយមេបកផិតភ័យនិងមេបកបំផិត20ណាសម្ដែងចូលរួមគ្នា20ប្រកួតគ្នាមកវាយជាមួយនឹងគណៈបកសូនដដែលយើងមើលសកម្មភាពពួកគេទាំងអស់ហ្នឹងគឺគេមិនមែនប្រកួតគ្នាទេគឺគេរួមគ្នាចូលរួមអបអរការបោះឆ្នោតដើម្បីកំទេចគណៈបកសង្គ្រោះជាតិអាហ្នឹងគឺចំណុចទី1ចំណុចទី2អ្វីដែលយើងអាចធ្វើបាននិងអ្វីដែលយើងមិនអាចធ្វើបានអ្វីដែលយើងអាចធ្វើបានគឺដេកផ្ទះអ្វីដែលយើងព្រួយបារម្ភបើអញ្ចេះបើអញ្ចោះបើអញ្ចេះបើអញ្ចោះអាទាំងអស់ហ្នឹងយើងធ្វើមិនបានទេព្រោះការពិតជាក់ស្ដែងមានតែដេកផ្ទះមួយគត់ដែលយើងអាចធ្វើបានហើយយោងតាមពុទ្ធអវាទដូចនៅក្នុងពុទ្ធប្រវត្តិពេលមុនព្រះពុទ្ធបរិនិព្វានទៅព្រះពុទ្ធផ្ដាំថាដើម្បីដោះស្រាយជាមួយនឹងសង្ឃដែលចង់គ្រប់គ្រងសង្ឃទាំងអស់គឺភិក្ខុឆន្ទមាត្រនេះគឺកុំនិយាយរបើគណៈបកទាំងអស់តូចតូចទាំងអស់កុំចូលរួមបោះឆ្នោតហើយប្រជាជនកុំទៅបោះឆ្នោតមានន័យថាមនុស្សទាំងអស់កុំនិយាយរគណៈបកប្រជាជនពេលនឹងឯងដែលយើងដេកផ្ទះឈ្នះឯងអញ្ចឹងសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលាគ្រាបត្រីសួស្តី។